ជាបឋមខ្ញុំបាទអេជេត្រាសូមក្រាបបង្គំព្រះសង្ឃព្រះធរណីរៈគ្រប់ព្រះអង្គព្រមទាំងលោកពូជាទីគោរពព្រមទាំងពុកម៉ែបងប្អូនដែលមកចូលរួមវេទិកាថ្ងៃនេះព្រមទាំងបងប្អូនអលីភីទាំងអស់នៅជុំវិញពិភពលោកបាទថ្ងៃនេះគឺជាថ្ងៃបាទឈប់សម្រាកនៅក្នុងប្រទេសថៃបាទហើយពួកយើងបានមកជួបជុំគ្រួសាររបស់យើងដែលមួយឆ្នាំយើងមានពេលជួបគ្នាមួយឆ្នាំយើងពេលជួបគ្នាតែមួយថ្ងៃនេះទេដែលជាថ្ងៃធំក្រៅពីនោះគឺយើងធ្វើកិច្ចការទៅតាមជាក់ស្ដែងនឹងទៅតាមទីកន្លែងយើងគូរីកំណត់ទៅតាមមជ្ឈដ្ឋានរបស់ពួកយើងរៀងៗខ្លួនអញ្ចឹងពេលខ្លះទោះបីជាយើងមកជួបគ្នាយើងមិនសូវមានពេលជជែកគ្នាប៉ុន្តែតម្លៃនៃការតម្លៃនៃភាពជាបងប្អូនរបស់យើងហ្នឹងគឺវានៅលើការងាររបស់យើងហ្នឹងអញ្ចឹងចង់បញ្ជាក់បងប្អូនថាមិនថាបងប្អូននៅស្រុកខ្មែរនៅបរទេសឬក៏នៅកន្លែងណាទេគឺមនោចេតនារបស់យើងហ្នឹងគឺវាបញ្ជាក់នឹងអ្វីគឺវាបញ្ជាក់នឹងអំពីការលះបង់មនោចេតនាដើម្បីបំរើពូជសាសន៍របស់យើងហ្នឹងអញ្ចឹងការលះបង់ការធ្វើការងារឲ្យអស់ពីលទ្ធភាពរបស់ពួកយើងហ្នឹងហើយគឺជាមនោចេតនាដែលស្រឡាញ់នេះពិតទោះបីជាពួកយើងមិនមានពេលចង់និយាយថាមិនមានពេលបាននិយាយគ្នាក៏ដោយប៉ុន្តែយើងត្រូវចងចាំយើងត្រូវមានកូនចិត្តមួយថាអញនៅខ្មែរអញធ្វើរឿងនៅខ្មែរអញនៅបរទេសអញធ្វើរឿងនៅបរទេសអញ្ចឹងយើងនៅកន្លែងណាគឺយើងពង្រីកគំនិតយើងធ្វើចលនាពង្រីកដើម្បីជំរុញចលនារបស់យើងនេះឲ្យឆាប់បានទៅដល់គោលដៅដើម្បីឲ្យសង្គមរបស់យើងនឹងបានឈានទៅដល់មាតុភូមិមួយដែលពួកយើងរស់នៅដោយស្មើភាពគ្នាក្នុងភាពជាម្ចាស់ហើយទន្ទឹមនឹងគោលដៅនេះរីកចម្រើនទៅបានអាស្រ័យទៅយើងជាអ្នកដែលស្ដាប់ LDP ទាំងអស់គ្នានឹងយើងនិយាយដូចមាត់របស់យើងកុំឲ្យតែយើងនិយាយថាគ្រប់ត្រូលឬក៏យល់ LDP ប៉ុន្តែជាក់ស្ដែងទង្វើការពិតនឹងគឺយើងវាអត់ធ្វើវាអត់ដូចមាត់ឲ្យយើងនិយាយអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគឺបើពួកយើងនៅនៅថៃនេះយើងមានអីទេអាកោដៅទីមួយរបស់យើងហ្នឹងគឺថាវិការគឺយើងចាំបាច់បំផុតអញ្ចឹងបងប្អូនយើងជាក់ស្ដែងការទំហំទឹកចិត្តរបស់បងប្អូនយើងគឺនៅមានកម្រិតដូចគ្នាយើងជិត300នាក់អញ្ចឹងការចូលថាវិការហ្នឹងគឺអត់គឺទៅបានថាជា100នាក់អីទេអញ្ចឹងវាកាលណាយើងយឺតយ៉ាវក្នុងរឿងហ្នឹងចលនារបស់យើងហ្នឹងយើងចេះតែចង់បានមាតុភូមិមួយដែលរស់នៅដោយស្មារតីភាពគ្នាតើថ្ងៃណាដែលយើងអាចទៅដល់គោលដៅហ្នឹងអញ្ចឹងដូចខ្ញុំបញ្ជាក់អញ្ចឹងគោលដៅទី1របស់យើងហ្នឹងដែលយើងត្រូវការបំផុតហ្នឹងគឺទឹកលុយនេះហើយគឺចំនួនលុយនេះដែលយើងត្រូវការដើម្បីផ្ញើទៅឲ្យបងប្អូនយើងដែលគាត់នៅស្រុកខ្មែរដែលគាត់ប្រឈមជាមួយឧបសគ្គក៏បែបយ៉ាងដែលគាត់នៅសមរភូមិមុខអញ្ចឹងពួកយើងដែលនៅសមរភូមិក្រោយហ្នឹងគឺមានអធិការហ្នឹងអញ្ចឹងមានបងប្អូនយើងគិតគូរកន្លែងហ្នឹងឲ្យមែនតើបានហើយមួយទៀតហ្នឹងសូមនិយាយជាមួយរឿងការងារបន្តិចបើសិនបងប្អូនយើងអ្នកនៅថៃទាំងអស់នេះបើសិនជាចង់បានមានដំណងឈោឈ្មោះគុំសង្កាត់ហ្នឹងគឺយើងនៅតុកខាងមុខអញ្ចឹងបងប្អូនខ្លះគាត់បានមក
ចុះឈ្មោះអីតែបងប្អូនខ្លះប្រហែលជាអត់តន់ដឹងអីចឹងសូមបញ្ជាក់ម្ដងទៀតយើងទៅចុះឈ្មោះនៅតុកតុកកន្លែងគាត់ឈ្មោះណាគាត់កន្លែងស្រង់វត្តមានហ្នឹងគឺយើងបំពេញឈ្មោះបំពេញប្រវត្តិទ្រុកសង្ខេបទៅហើយចាំឲ្យខាងបងប្អូនគាត់នៅស្នាក់ការហ្នឹងគាត់យកទៅស្រុកខ្មែរដើម្បីរៀបចំឯកសារហ្នឹងឲ្យយើងហ្នឹងហើយមួយទៀតហ្នឹងសូមឲ្យបងប្អូនទាំងអស់ថ្ងៃនេះសង្កេតឃើញថាបងប្អូនយើងអ្នកថ្មីថ្មីគឺមកច្រើនមកច្រើនហើយអ្នកចាស់ចាស់គាត់អវត្តមានច្រើនដោយសារតែពេលខ្លះទៅនិយាយថាតាក់ទងនឹងការងារនៅពេលដែលជួនកាលកន្លែងការងារខ្លះថ្ងៃនេះគឺឈប់អត់បានដែរនឹងហើយកន្លែងខ្លះក៏ដូចប្រហែលថ្ងៃមុនហ្នឹងគឺគាត់ដូចថាអត់មានប័ណ្ណ passport អីហ្នឹងទៅក៏មានបញ្ហាដូចខាងតម្រួតចាប់អីចឹងបងបងប្អូនហ្នឹងហើយអញ្ចឹងចំនួនអ្នកដែលគាត់ឈ្មោះហ្នឹងគាត់អ្នកចាស់ចាស់ហ្នឹងគឺគាត់អវត្តមានចាងគូសំដែរហើយបងប្អូនយើងថ្មីថ្មីមកច្រើនហើយខ្ញុំពួកយើងបានចងពួកយើងបានគាត់លេខទូរស័ព្ទរបស់បងប្អូននឹងទីកន្លែងរបស់បងប្អូនទីកន្លែងរបស់បងប្អូនរស់នៅនឹងរួចហើយហើយជាមួយពួកយើងនឹងតាក់ទងទៅបងប្អូនតាមនឹងដើម្បីពួកយើងចងក្រងគ្នាជាក្រុមហើយបងប្អូនយើងត្រូវយល់ថាការចងក្រងគ្នាជាក្រុមគឺវាមានសារៈប្រយោជន៍ណាស់បើស្ទើរតែយើងនៅដាច់ចម្លែកពីគ្នាអាកោដៅរបស់យើងនឹងគឺវាមិនងាយមិនគឺវាមិនងាយនឹងទៅមុខទេកាលណាយើងចងក្រងគ្នាយើងងាយស្រួលទាំងការផ្ញើថាវិការទៅចូលរួមថ្លៃវិជ្ជុងាយស្រួលទាំងដូចជារឿងការងារអញ្ចឹងបងប្អូនយើងដែលគាត់មានបញ្ហារឿងការងារគឺយើងអាចជួយគ្នាយើងតាក់ទងគ្នាឬក៏បងប្អូនយើងមានអសន្នអន់ក្រអីនៅក្នុងប្រទេសថៃហ្នឹងគឺមានតែពួកយើងនៅថៃហ្នឹងឯងដែលយើងអាចជួយគ្នាបានលឿនអញ្ចឹងបើស្អីបងប្អូននៅដាច់ចម្លែកពេលខ្លះសួរថាតើយើងដឹងសុខទុក្ខបងប្អូនដោយវិធីណាបើបងប្អូនមិនចូលមិននៅក្នុងក្រុមផងតាំងតែមានបញ្ហាអីពេលខ្លះឃើញផុសមកមួយអ្នកនេះមានបញ្ហាអ្នកនោះមានបញ្ហាប៉ុន្តែពាក្យច្រើនគឺគាត់អត់នៅក្នុងក្រុមអញ្ចឹងបើយើងនៅក្នុងក្រុមគឺពួកយើងអាចជួយគ្នាហើយពលរដ្ឋគឺដឹងឮបានច្រើនទៅសមាជិកដទៃទៀតបាទហើយចុងក្រោយបាទសូមអរគុណអបរំសូមអរគុណបាទសូមជម្រាបសួរបងប្អូន LP របស់យើងទាំងអស់ហើយសូមជម្រាបសួរលោកពូហ្នឹងតាកតងជាមួយក្រុមពួកយើងដែលនៅថៃហ្នឹងយើងគិតថាមកពីពួកយើងដែលអាចបានចងក្រងគ្នាជាក្រុមដល់ពេលអញ្ចឹងពួកយើងដែលនៅតាមបណ្ដាខេត្តមួយហ្នឹងក៏ប៉ាត់អបាយហើយយើងរកគ្នាអត់ឃើញតាមពិតទៅយើងនៅគៀនគ្នាទេប៉ុន្តែដោយសារដល់ពេលយើងអត់មានតំណែងនៅតាមខេត្តអញ្ចឹងទៅយើងរកសមាជិករបស់យើងអត់ឃើញហើយដល់ពេលឥឡូវហ្នឹងយើងព្យាយាមចងក្រងព្យាយាមចងក្រងតំណែងនៅតាមខេត្តនីមួយៗហ្នឹងអញ្ចឹងនៅក្នុងប្រទេសថៃហ្នឹងមាន77ខេត្តឥឡូវហ្នឹងយើងបានចងក្រងបាន22ខេត្តសម្រាប់បងប្អូនយើងដែលនៅតាមបណ្ដាខេត្តផ្សេងៗនៅក្នុងប្រទេសថៃហ្នឹងអញ្ចឹងខ្ញុំគ្រាន់តែចង់បញ្ជូនព័ត៌មានហ្នឹងឲ្យបន្តមកបន្ទាប់ពីយើងចប់វេទិកាពេលដែលយើងដើរចេញទៅកដាសដែលរចនាសម្ព័ន្ធដែលតំណាងខេត្តមួយមួយហ្នឹងមាន account Facebook របស់គាត់និងលេខទូរស័ព្ទហើយនិងឈ្មោះគឺបងប្អូនយើងគាត់ចែកនៅមាត់ទ្វារហ្នឹងហ្មងអញ្ចឹងបងប្អូនណាដែលគាត់ចង់បានតំណាងនៅក្នុងខេត្តរបស់គាត់ផ្ទាល់គាត់អាចតាក់ទងមកតាមលេខទូរស័ព្ទហ្នឹងហើយបន្ទាប់មកតំណាងគាត់ចោះឈ្មោះឲ្យដើម្បីចងក្រងគ្នានៅតាណានៅតណៃអញ្ចឹងណាដើម្បីយើងរកគ្នាពីព្រោះអីកាលណាយើងធ្វើនៅកន្លែងហ្នឹងបានលុយកតាបកិច្ចរបស់យើងវាកើនហេតុអីបានវាកើនពីព្រោះអីមិនមែនបងប្អូនយើងខ្មែរមកធ្វើការនៅក្នុងប្រទេសថៃហ្នឹងគាត់សុទ្ធតែចេះលេង Facebook ឯហ្នឹងទេអ្នកខ្លះគាត់ចេះមែនមួយអាទិត្យគាត់បើកម្ដងហ្នឹងប៉ុន្តែដល់ពេលពួកយើងអ្នកដែលច្បាស់នៅដែលជាតំណាងនៅតំបន់នឹងផ្ទាល់ណាដល់ពេលអញ្ចឹងយើងតលែងគាត់លេងអីចឹងទៅគាត់ចូលលុយយើងគាត់ចូលលុយកតាបកិច្ចដល់ពេលអញ្ចឹងកតាបកិច្ចរបស់យើងឡើង
កន្លែងហ្នឹងយើងរៀបចំអញ្ចឹងយើងព្យាយាមធ្វើអញ្ចឹងហើយដើម្បីដូចចត្រាមិញគាត់បច្ចាក់អញ្ចឹងណាដើម្បីភាពងាយស្រួលសម្រាប់បងប្អូនយើងដល់ពេលដែលមានបញ្ហាអីទៅយើងអាចជួយគ្នាទាន់យើងមិនមែនស្អីមានខ្សែមានអីនៅក្នុងប្រទេសថៃអីហ្នឹងដូចស្អីដូចពូបានបច្ចាក់ពីចំណាប់អារម្មណ៍ទី1អញ្ចឹងណាតែសំខាន់គឺយើងមានតលុយហ្នឹងឯងយើងរៃគ្នាទៅយើងជួយគ្នាបានហ្នឹងឯងហើយចំណុចមួយទៀតដែលខ្ញុំចង់បច្ចាក់ហ្នឹងគឺនៅឥឡូវហ្នឹងនៅខាងថៃហ្នឹងដូចពូវត្តចំណាំនិយាយថាពូគាត់មិនមែនស្រោបតាកម្ពុជាក្រៅទេគាត់ហើយមិនមែនតាកម្ពុជាកដាលហ្នឹងទៀតគឺកម្ពុជាលើទៀតគឺថៃនៅខាងថៃខាងសារ៉ែនខាងស៊ីសកេតឯបងប្អូនខ្មែរយើងណាដល់ពេលអញ្ចឹងឥឡូវហ្នឹងយើងមានបងប្អូនខ្មែរយើងគាត់យល់ពីពូដែរខ្ញុំផ្លាយចិត្តដែរហើយខ្ញុំសប្បាយចិត្តដែរពីព្រោះអីមានបងប្អូនយើងគាត់សារ៉ែនគាត់កាន់អាបត្តិឯសកេតបាទអត្តសញ្ញាណរបស់ថៃប៉ុន្តែគាត់អត់ចេះអក្សរខ្មែរទេប៉ុន្តែគាត់ស្ដាប់ពូយល់ដែរដល់ពេលអញ្ចឹងវាជាចំណុចមួយដែលយើងឃើញថាចលនាមនោគមវិជ្ជារបស់ពួកយើងហ្នឹងគឺជាមនោគមវិជ្ជាមួយដែលស្រោបហើយឥឡូវមិនមែនស្រោបតែពួកយើងដែលនៅខ្មែរទេឥឡូវយើងមានសារ៉ែនម្នាក់ទៀតហើយអញ្ចឹងសូមឲ្យតំណាងបងនៅខាងបងប្រយោជន៍បងប្រយោជន៍គាត់ខាងស៊ីសកេតបងជើញឡើងមកបងអញ្ចឹងខ្ញុំអត់មានអីខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍របស់ខ្ញុំហើយសូមប្រគល់ឲ្យបងបាទអង្គមព្រះសង្ឃគ្រប់អង្គធារានុរធិរៈឥឡូវខ្មាត់សូមអង្គមគ្រប់អ្នកចង់បញ្ជាក់ប្រាប់ថាអីពាក្យខ្លះវាមិនសូវច្បាស់គឺថាឥឡូវនេះចង់ចូលមកវាចង់រួមផ្លូវចេញបើថាផែនដីថៃវាដូចគ្នាពុកលួយដូចគ្នាវាមាន2ខាងវាយគ្នាដើម្បីយកផ្លូវចាញ់ផ្លូវឈ្នះផលបានដេញអីផ្លូវអេលីភីហើយមិនបានយកផ្លូវចាញ់ផ្លូវឈ្នះយកផ្លូវជួយតង់អស់គ្នាចូលតង់ពិភពលោកបើថាពិភពលោកឃើញផ្លូវនេះជុំគ្នាផែនដីស្មើយកបកាឈោកទ្រពពិភពលោកទុកប៉ុន្តែយកសេលធើរគ្រប់គ្រងដើរទៅបានឥឡូវនេះចូលមកចង់ដេញចង់ឃើញក្រុមគូសារបស់យើងថាគេនៅយ៉ាងវាបាទអត់ទៀតនិយាយហើយទេឥឡូវចង់ចូលមកដើម្បីឲ្យវាច្បាស់ហើយចង់ប្រទេសថៃចង់ធ្វើចង់និយាយដូចលោកពូឃុំវាសនាទីណូតឥនឹងប្រទេសថៃទីចង់ច្បាស់លឹះជាងនេះនឹងធ្វើបានខ្ញុំបាទសូមគោរពនឹងធ្វើការបូជាចំពោះព្រះធរណុធិរៈដែលជាព្រះសង្ឃអង្សាវៈនៅក្នុងពុទ្ធសាសនាដែលគង់ជាវត្តមាននៅទីនេះនឹងសូមធ្វើការគោរពចំពោះបងប្អូនមហាគ្រួសារ LDP ទាំងអស់ដែលមានវត្តមាននៅទីនេះនិងអ្នកដែលកំពុងតែតាមដាននៅក្នុងការផ្សាយផ្ទាល់នៅក្នុង account Facebook របស់លោកពូខំវិស្នាផងខ្ញុំមកថ្ងៃនេះចង់ប្រាប់ថាខ្ញុំគឺជាប្រិយមិត្តចាស់
តាំងតែពីពូបើកម្មវិធីមួយនៅក្នុងខេត្តបាត់ដំបងនៅក្នុងពុទ្ធដំរីសនៅក្នុងឆ្នាំ2006ហើយខ្ញុំក៏តាមដានមកច្រើនដែរហើយរហូតដល់ថ្ងៃនេះគឺឆ្នាំ2016គឺ10ឆ្នាំហើយដែលខ្ញុំតាមដាន LDP ក៏ប៉ុន្តែខ្ញុំសោកស្ដាយហើយនឹងចង់សូមអភ័យទោសពីបងប្អូន LDP ទាំងអស់ដែលខ្ញុំកន្លងមកខ្ញុំគងតាក់ខ្លាគងថ្ងាស់មើលបងប្អូនធ្វើចលនាដោយខ្ញុំអត់បានជួយអីសោះហើយដល់ទៅពេល10ឆ្នាំមកនេះខ្ញុំមានការសោកស្ដាយបំផុតដែលខ្ញុំជាមនុស្សអាត្មានិយមហើយខ្ញុំមិនបានជួយជំរុញឲ្យចលនាដែលជាផលប្រយោជន៍សូម្បីតែខ្ញុំផ្ទាល់ក៏អាចថានឹងបើសិនជាបានមកគឺប្រយោជន៍នឹងបានមកដល់ខ្ញុំដែរហើយតែខ្ញុំបែរជាឈរមើលបែរជាកងថ្ងាស់មើលបងប្អូនដែលធ្វើប្រយោជន៍រួមទៅវិញអញ្ចឹងខ្ញុំមានភាពសោកស្ដាយដែរហើយនឹងសូមអភ័យទោសទាំងអស់ហើយនឹងចង់និយាយថាមានមិត្តភក្តិខ្ញុំមួយចំនួនគេច្រើនថាឲ្យខ្ញុំថាបើឯងចង់បោះឆ្នោតឲ្យសមរង្ស៊ីហើយមិនបាច់បោះល្អជាងខ្ញុំថាមិនអញ្ចឹងអាបើឯងស្អប់រដ្ឋាភិបាលសង្អីមិនឲ្យអញបោះវាថាសមរង្ស៊ីឡើងទៅវាអត់ទាន់មានទ្រព្យសម្បត្តិអត់ទាន់អីអញ្ចឹងវាស៊ីច្រើនដូចហ៊ុនសែនដែរណែហ្នឹងហើយបោះទៅអីដែរមិនបាច់បោះទេអញ្ចឹងខ្ញុំអត់បោះអាលីងប៉ុន្តែខ្ញុំអត់បានងាកមកបោះឲ្យ LDP អាលីងព្រោះខ្ញុំថាខ្ញុំស្ដាប់ដែរតែខ្ញុំដូចនិយាយរួមទៅគឺអត់ចង់រវល់មកគឺថាងគិតតរស៊ីឲ្យតែក្រុមគ្រួសាររបស់ខ្លួនឯងបានស្រួលបានណាដល់ទៅពេលថ្ងៃមួយខ្ញុំស្ដាប់ប៉ះលពូខំវិសនាគាត់ជេរអាឈាមឆ្លើងពួកអាកពុជឆ្លើងពួកអាកពុជព្រុនអាត្រូវអញដែរវ៉យកន្លែងហ្នឹងត្រូវដែរខ្ញុំមិនគួរណារស់នៅដូចជាសัตว์ឆ្លើងដូចជាសัตว์ព្រុនមកអស់រយៈពេលខ្ញុំឆ្នាំនេះខ្ញុំអាយុ27 28ឆ្នាំហើយអញ្ចឹងខ្ញុំគួរណារស់នៅអញ្ចឹងសោះអញ្ចឹងបានខ្ញុំនឹកគេថាឥឡូវអញចាប់ផ្ដើមជួយបើអត់បានជួយអីទេក៏ត្រូវតែជួយយ៉ាងហោចណាស់ក៏បានជួយសែពាក្យសម្ដីលពូខំវាសនាឲ្យបងប្អូនយើងបានស្ដាប់ដែរអញ្ចឹងធ្វើខ្ញុំសៀពឹបពឹបពឹបបានតែប្រមាណឃ្លីបប្រពន្ធខ្ញុំទេមកស្ដីឲ្យម៉ែខ្ញុំទេមកជេរពូខ្ញុំដែលគាត់ធ្វើការនៅក្នុងជួររដ្ឋាភិបាលដែរគាត់ទេមកស្ដីឲ្យតែក្នុងបំណងគឺក្នុងបំណងពេញហួងពេញໃຈក្នុងបំណងខ្វល់ខ្វាយបារម្ភពីសុខភាពគាត់ថាបើក្មួយឯងឆ្លាញ់ប៉ាណាក៏ដោយកូនឯងឆ្លាញ់ប៉ាណាក៏ដោយកូនឯងទុកទៅក្នុងចិត្តទៅកូនឯងខំរស់ស៊ីពូខ្លាចក្មួយឯងនិយាយទៅប៉ះពាល់ដល់គេអញ្ចឹងទៅក្មួយឯងវាពិបាកនៅពិបាករស់ស៊ីអីចឹងដល់ទៅពេលហើយខ្ញុំមានអារម្មណ៍ថាអេគ្រាន់តែចូលធ្វើនយោបាយសៀពាក្យសម្ដីដែលតាក់ទងជាមួយនយោបាយវាគួរឲ្យខ្លាចដល់ឋានៈហ្នឹងអីស្រាប់តែម៉ែខ្ញុំទេមកទៀតល្ងាចឡើងក៏ទេមកថាកូនណាកូនឯងមិនមែននៅតែថៃណាកូនកូនឯងទៅខ្មែរវិញពឹបគេតាមដានកូនឯងគ្រប់ជំហានណាតាមដានទៅអីខ្ញុំមានចោលណាមិនបងគេត្រូវតាមដានគ្រាន់តែខ្ញុំធ្វើនយោបាយមួយខ្ញុំអត់ទៅបានធ្វើខ្ញុំគ្រាន់តែសៀសម្លេងគេប៉ុណ្ណឹងហេតុអីបងគេត្រូវតាមដានខ្ញុំហើយចុះមិត្តភក្តិដែលនៅក្នុង LDP រាប់ពាន់អ្នកហ្នឹងសិតតែអ្នកគេតាមដាននឹងអស់មិនមែនខ្ញុំចង់ដល់ទៅពេលអញ្ចឹងទៅខ្ញុំមានអារម្មណ៍ថាចង់ធ្វើខ្លាំងថែមទៀតចង់ឲ្យគាត់ដឹងថានយោបាយវាមិនមែនជាភាពភ័យខ្លាចទេវាមានអត់មានអីគួរឲ្យភ័យខ្លាចទេ
ទុយទៅវិញវាជួយជំរុញឲ្យសង្គមយើងឆាប់ដើរលឿនចលនារបស់យើងដើរលឿនទៅវិញទេហើយវាគឺជាការចូលរួមមួយគិតពីប្រទេសជាតិដែលជាប្រទេសមួយដែលយើងរស់នៅរាល់ថ្ងៃហើយម្យ៉ាងទៀតអឺ២ពេកចង់ភ្លេចអស់លីងអត់ដែរនិយាយសោះបងតាំងពីឃើញវេទិកា LDP មកខ្ញុំអត់ដែរឡើងនិយាយអីសោះទាំងអស់ហើយខ្ញុំចេះតែតាមដានតាមដានមកហើយខ្ញុំចង់អំពាវនាវឲ្យយុវជនទាំងនៅក្នុងប្រទេសខ្មែរនៅក្រៅប្រទេសទាំងអស់ត្រូវក្លាហានឡើងចូលរួមក្នុងសកម្មភាពនយោបាយមិនថាជានិន្នាការនយោបាយខាងបកណាមួយទេខ្ញុំត្រូវការឲ្យអ្នកទាំងអស់គ្នាចូលរួមទាំងអស់គ្នាហើយស្វែងយល់អំពីអ្នកនយោបាយទាំងអស់គ្នាដើម្បីយើងរកដំណោះស្រាយដោះស្រាយបញ្ហាសង្គមយើងទាំងអស់គ្នាព្រោះអីសង្គមខ្មែរមួយវាដូចជាគ្រួសារមួយទាំងមូលអញ្ចឹងបើសិនជាគ្រួសារមួយមានគ្នា4នាក់ហើយម្នាក់ធ្វើការ3នាក់ទៀតដេកស៊ីអញ្ចឹងគ្រួសារហ្នឹងក៏កម្ររីកចម្រើនវាមិនងាយនឹងរីកចម្រើននេះអញ្ចឹងយើងចូលរួមទាំងអស់គ្នាដើម្បីរស់ស៊ីទាំងអស់គ្នាដើម្បីឲ្យគ្រួសារយើងទាំងមូលនេះឆាប់រីកចម្រើនឆាប់មានឆាប់បានហើយមិនបាច់ភ័យខ្លាចទេសម័យនេះគេអត់មានតាមដានអីដូចជំនាន់ពលពួតដែលលោកពូខឹមវាសនាក៏ថាមានអាលូនក្រមផ្ទះស្ដាប់ម៉ែអូអេនិយាយទៅប្រដឹងអង្គឯងវាមានអញ្ចឹងឯងយើងធ្វើនយោបាយគឺសុចរិតត្រឹមត្រូវយើងកុំឲ្យកេងប្រវ័ញ្ចគ្នាយើងកុំឲ្យប៉ះពាល់ដល់នរណាម្នាក់គឺយើងធ្វើនយោបាយតាមការយល់របស់យើងហើយសូមឲ្យបងប្អូនទាំងអស់ដែលជាអ្នកយល់ LDP ហើយនិងអ្នកដែលមិនទាន់យល់ LDP ទាំងអស់ជួយគ្នាប្រាប់ផ្សព្វផ្សាយហើយនិងស្ដាប់ទាំងអស់គ្នាដើម្បីយើងរត់ដំណោះស្រាយសង្គមទាំងអស់គ្នាហើយខ្ញុំសូមផ្ដាំទៅប្រពន្ធខ្ញុំមិនហ្នឹងក៏គាត់ទេមកដែរថាគាត់ថាបងឯងកុំឲ្យចូលរួមអីគេឈប់ share ឈប់ share ឈប់អីអញ្ចឹងទៅវាខ្ញុំខ្លាចណាខ្ញុំខ្លាចតែគេមកតាមដានយើងមកស្ដីឲ្យយើងខ្លាចគេថាយើងនឹងធ្វើនយោបាយយើងមិនកាន់ជើងអីគណៈបកអីគេផ្សេងអញ្ចឹងយើងកាន់គណៈបកផ្សេងអញ្ចឹងខ្ញុំខ្លាចគេមកធ្វើបាបយើងខ្ញុំខ្លាចយើងទៅនៅនឹងគេអត់រាប់រយយើងខ្ញុំថាមិនបាច់ភ័យទេដែលនយោបាយវាអត់មានអីខុសទេហើយខ្ញុំក៏អត់បានធ្វើអីខុសដែរខ្ញុំចង់ឲ្យប្រពន្ធរបស់ខ្ញុំនឹងសប្បាយចិត្តដែលឃើញប្តីបានចូលរួមក្នុងសកម្មភាពនយោបាយមួយនេះហើយដែលជាចលនាមួយដែលធ្វើឲ្យយើងបានប្រយោជន៍ទាំងអស់គ្នាហើយដែលជាប្រយោជន៍រួមទាំងអស់គ្នាខ្ញុំចង់ឲ្យប្រពន្ធសប្បាយចិត្តហើយចង់ឲ្យប្រពន្ធចូលរួមហើយចង់ឲ្យប្រពន្ធយល់ដូចខ្ញុំអញ្ចឹងថាទោះបីជាយើងឈរមើលគេក៏ដល់ពេលបានប្រយោជន៍មកយើងបានមកដែរអញ្ចឹងយើងគួរឲ្យល្អៀខ្លួនណាអញ្ចឹងយើងត្រូវតែចូលរួមទាំងអស់គ្នាដើម្បីឲ្យយើងមានចំណែកយើងសមនឹងបានចំណែកនឹងមួយនឹងដែរអញ្ចឹងខ្ញុំអត់មានអីច្រើនទេគ្រាន់តែចង់ឲ្យផ្ដាំប៉ុណ្ណឹងហើយសូមកុំឲ្យម៉ែអូនជួយជាទីតាំងនៅថៃផងយើងនៅតំបន់ណាហើយមានអីមធ្យោបាយឲ្យគ្នាយើងតាក់ទងបានជួយប្រាប់បាទខ្ញុំឈ្មោះយឿនដែលខ្ញុំជាកូនអ្នកស្រុកភ្នំកង្វែងខេត្តពោធិ៍សាត់ហើយខ្ញុំធ្វើការនៅម្ដុំបាងខែក្នុងខេត្តបាងខែហើយខ្ញុំជាអ្នកប៊ីវឡានអីគេខ្មៅខ្មែរយើងគេហៅប៊ីវឡានធ្វើការគៀវជាមួយឡានណាតាក់ទងជាមួយឡានជាមួយកន្លែងលក់ឡានកន្លែងលក់ឡានចឹងមកបងណាខ្ញុំធ្វើក្នុងហ្នឹងបាទហើយខ្ញុំក៏អត់មានអីដែរខ្ញុំសូមផ្ដាំទៅពូម៉ែហ្នឹងនិយាយទៅសាច់ញាតិខ្ញុំទាំងអស់ហើយនឹងកូនខ្មែរទាំងអស់ថាមិនបាច់ខ្លាចទេនយោបាយវាអត់មានអីគួរឲ្យខ្លាចទេមិនមែនកន្លែងគេយកមកមានកន្លែងដូចជំនាន់ពុតពាត់ឬចាស់ចាស់គាត់ថាហៅមរៀនសូត្រណាមរៀនសូត្រទេនេះយើងធ្វើនយោបាយគ្រាន់តែថាយើងរត់ដំណោះស្រាយសង្គមទាំងអស់គ្នាព្រោះអីយើងសិតតាជាជនរងគ្រោះទាំងអស់គ្នាហើយខ្ញុំសូមឲ្យ
គ្រូសាអលីភីទាំងអស់ទទួលស្គាល់ខ្ញុំម្នាក់ថាខ្ញុំក៏ជាអ្នកដែលរងគ្រោះហើយក៏ចង់ចូលរួមនៅក្នុងគ្រូសាអលីភីដែរក៏ប៉ុន្តែខ្ញុំត្រូវទទួលខុសត្រូវចំពោះគ្រូសាផងខ្ញុំអត់បានចូលសកម្មទេអញ្ចឹងប៉ុន្តែបើសិនជាមានអីសូមឲ្យគ្រូសាអលីភីផ្ដល់ព័ត៌មានហងបើសិនជាខ្ញុំអាចទៅបានខ្ញុំទៅជួយអីខ្លះបានខ្ញុំជួយអញ្ចឹងណាខ្ញុំជួយតាមលទ្ធភាពរបស់ខ្ញុំខ្ញុំมันអាចបានសកម្មដូចបងបងប៉ុន្តែខ្ញុំសូមត្រូវសូមទុកជីអ្នកដឹកដឹកបាយដឹកអីទៅឲ្យអ្នកច្បាំងតែអញ្ចឹងហ្មងឲ្យខ្ញុំជីអ្នកដាំបាយបានហើយហើយបើមានអីប្រើខ្ញុំហើយខ្ញុំប្រើបានគ្រប់ពេលបើសិនជានៅប្រទេសថៃហើយបើសិនជាខ្ញុំទៅខ្មែរវិញបើសិនជាមានការអីត្រូវការប្រើខ្ញុំអីហើយខ្ញុំបានគ្រប់ពេលព្រោះអីខ្ញុំនៅខាងប្រពន្ធខ្ញុំនៅខាងស្វាយដុនកែវស្រុកបកានខេត្តពោធិ៍សាត់ហើយបើខ្ញុំផ្ទះខ្ញុំនៅអីស្រុកកំណាតខ្ញុំនៅភូមិបាក់ចិញ្ចៀនស្រុកភ្នំកង្វែងខេត្តពោធិ៍សាត់បាទសូមអរគុណសូមអរគុណបាទសូមអរគុណអូនស្រីមកមុនមកអូនស្រីជាដំបូងសូមគោរពលោកពូខឹមវាសនាហើយនិងបងប្អូនគ្រួសារ LP ទាំងអស់និងដីជគុណគ្រប់អង្គចា៎ខ្ញុំឈ្មោះសានស៊ីណែតហើយនៅប្រទេសខ្មែរខ្ញុំនៅបាត់ដំបងហើយមកនៅប្រទេសថៃខ្ញុំជាមេផ្ទះនៅនុនថាបរីចា៎ហើយខ្ញុំមកខ្ញុំជាលើកដំបូងក្នុងជីវិតខ្ញុំដែលបានមកវេទិកាចា៎ហើយខ្ញុំអត់សូវចេះនិយាយប៉ុន្មានទេបើនិយាយខុសខ្ញុំមានរឿងចង់និយាយចេញពីក្នុងចិត្តមួយចា៎ហើយចាំបាច់ថ្ងៃនេះខ្ញុំត្រូវតែនិយាយចាមុននឹងខ្ញុំយល់ LDP នេះខ្ញុំមានការឆ្លោះប្រកែកគ្នាមួយលោកប៉ាខ្ញុំចាខ្ញុំមកធ្វើការនៅប្រទេសថៃមួយឆ្នាំបានខ្ញុំត្រឡប់ទៅផ្ទះម្ដងពេលដែលទៅផ្ទះខ្ញុំទិញរបស់ដែលមានតម្លៃថ្លៃផ្ញើលោកប៉ាខ្ញុំតែទឹកមុខលោកប៉ាខ្ញុំអត់ដែរញញឹមទេហើយគាត់ប្រាប់ខ្ញុំថាគាត់មិនមែនអត់សុបាយចិត្តទេគាត់សុបាយចិត្តតែសុបាយចិត្តមិនស្មើនឹងកូនរបស់ប៉ាយល់ពី LDP ហើយកាលហ្នឹងខ្ញុំអត់ទាន់យល់ទេហើយខ្ញុំក៏មានអារម្មណ៍តូចចិត្តខ្លាំងណាស់ហេតុអីបានជាប៉ាខ្ញុំស្រឡាញ់ LDP ជាងស្រឡាញ់ខ្ញុំតើក្នុងហ្នឹងវាមានអីគេហើយខ្ញុំក៏ចាប់ផ្ដើមស្ដាប់ពីលោកពូនិយាយរឿងមេរៀនជីវិតចាខ្ញុំយល់ពីលោកពូពីមេរៀនជីវិតហើយក៏ខ្ញុំដឹងថាការដែលខ្ញុំបានស្ដាប់បានយល់លោកពូរាល់ថ្ងៃនេះក៏បានមកពីលោកពុកខ្ញុំចាលោកពុកខ្ញុំអ្នកបង្រៀនខ្ញុំមកចេះយល់ពីលោកពូហើយបានខ្ញុំដឹងថារបស់ដែលមានតម្លៃថ្លៃប៉ុណ្ណាក៏ដោយដែលយើងយកទៅឲ្យលោកពុកខ្ញុំពុកខ្ញុំមិនសប្បាយចិត្តស្មើនឹងខ្ញុំយល់ពី LDP ចានេះរឿងដែលខ្ញុំចង់និយាយថ្ងៃនេះបើខ្ញុំមិនបាននិយាយខ្ញុំមិនអស់ចិត្តខ្ញុំចង់និយាយតែប៉ុណ្្នឹងឯងបងប្អូនលោកអូនជួយបញ្ជាក់ផងថៃនៅថៃអូននៅម្ដុំណាអញ្ចឹងខ្ញុំចង់និយាយមួយទៀតថាអ៊ំប្រុសអ៊ំស្រីដែលមានកូនយល់ LDP ហើយគាត់មិនទាន់យល់ចង់ឲ្យគាត់បើកបេះដូងស្ដាប់កូនសិនយល់ពីកូនឲ្យបានច្រើនហើយនឹងដែលមានម៉ែឲ្យយល់ហើយកូនមិនបានយល់ដូចជារូបយើងខ្ញុំនេះចង់ឲ្យកូនបើកបេះដូងស្ដាប់ម៉ែឲ្យដែលយល់ឬក៏ម៉ែឲ្យស្ដាប់បើកបេះដូងស្ដាប់កូនដែលយល់ហើយនឹងខ្ញុំចង់មានផ្ដាំទៅថា
ដូចជាអ៊ំខាត់ជាដើមខ្ញុំយល់ពីអារម្មណ៍អ៊ំខាត់ដូចតែកាលតែខ្ញុំមិនយល់ពីប៉ារបស់ខ្ញុំខ្ញុំយល់អារម្មណ៍មួយហ្នឹងថាខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនខ្ញុំមិនសូវចេះនិយាយលោកអូនជួយបញ្ជាក់ទីតាំងនៅថៃអូននៅម្ដុំណាដើម្បីឲ្យគ្នាយើងតាក់ទងបានកាលលោកនៅប្លុកមួយគ្នាអីខ្ញុំនៅប្រទេសថៃខ្ញុំនៅនុនថាបុរីហើយលេខទូរស័ព្ទខ្ញុំខ្ញុំអត់ចាំផង Facebook Facebook ឈ្មោះ Facebook ខ្ញុំកូនស្រីខ្ញុំឈ្មោះកូនស្រីខ្ញុំហ៊ួនច័ន្ទសំនៀងតែខ្ញុំឈ្មោះពិតឈ្មោះសានស៊ីណែតអីអត់ខ្ញុំមានតែប៉ុណ្្នឹងឯងទៅចង់និយាយថ្ងៃនេះអូខេចាអរគុណថនថនបាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវេទិកានេះហើយសូមជម្រាបពូផងដែរប៉ុន្តែលោកពូនៅឯប៉ុន្តែជម្រាបទុកមុនបាទហើយខ្ញុំណាមកថ្ងៃនេះដែរខ្ញុំចង់បញ្ចេញពីចំណាប់អារម្មណ៍របស់ខ្ញុំហ្នឹងពេលដែលយកលេខ2ហ្នឹងហើយនឹងមានបញ្ហាជាមួយនឹងគ្រួសារបាទអញ្ចឹងលក្ខណៈមិនតបនេះខ្ញុំស្ដាប់យល់ឲ្យទីភៀងគឺអត់មានពីណាគេទៅណែនាំឲ្យទេគឺស្ដាប់នៅតាមយល់ទៅតាមប្រព័ន្ធ Facebook ទេហើយការដែលស្ដាប់យល់ពីពូហ្នឹងគឺតាមរយៈពូគាត់និយាយអំពីរឿងប្រាជ្ញហ្នឹងអញ្ចឹងគ្រួសាររបស់ខ្ញុំគឺសត្វតាតនៈជំនឿខាងសាសនាហ្នឹងអញ្ចឹងនិយាយទៅពិសេសគឺប៉ាខ្ញុំតែម្ដងបើសិនណាយើងនិយាយប៉ះពាល់ពីរឿងប៉ះសាសនាគឺគាត់នឹងដាក់ប្រតិកម្មជាមួយខ្ញុំខ្លាំងមកនឹងបន្ទាប់ពីខ្ញុំបានស្ដាប់ពូនិយាយអំពីរឿងប្រែកហ្នឹងទៅហើយខ្ញុំវិភាគមើលជាមួយនឹងលោកគ្រូសានសុជាហ្នឹងក៏បាននិយាយដល់ពេលខ្ញុំស្ដាប់ពូយូរយូរទៅពូគាត់និយាយដូចជាហេតុផលច្បាស់ជាងប៉ុន្តែលោកគ្រូសានសុជាគាត់និយាយមកដូចថាយើងឲ្យយើងវាសមាសម័យវាចាប់អត់បានណាដល់ពេលខ្ញុំស្ដាប់យកពណ៌ត្រង់ហ្នឹងទៅខ្ញុំក៏ចេះតាមដានបើកស្ដាប់បន្តទៀតអំពីឃ្លីបបពូហ្នឹងដែលបងប្អូននៅលភីយើងក៏គាត់ចែកសារអំឡែកគ្នានឹងបាទបន្ទាប់ពីស្ដាប់យល់ហើយប្រហែលបានជាខ្ទង់រយៈពេលកន្លះខែខ្ញុំចាប់តាមយល់សុបមែនតែនហ្នឹងហើយគឺនិយាយទៅគឺសំបីតែរូបពេលគេងក៏អត់គេងដែរហ្នឹងហើយរហូតដល់ប្រហែលជាខ្ទង់ម៉ោង1ម៉ោង2យប់ក៏នៅតែស្ដាប់ពូបន្តដែរហ្នឹងបន្ទាប់ពីស្ដាប់យល់ហើយខ្ញុំក៏បានបើកសលេងហ្នឹងឲ្យប៉ាខ្ញុំនឹងម៉ាក់ខ្ញុំស្ដាប់ហ្នឹងប៉ុន្តែខ្ញុំបើកសាមគឺនៅត្រង់កន្លែងសាសនាព្រោះថាប៉ាខ្ញុំគឺគាត់ជាអ្នកនឹងងុំងល់រឿងសាសនាហ្នឹងហើយដល់ពេលខ្ញុំក៏បើកគាត់ស្ដាប់ទៅគាត់ក៏ប្លន់មកណែចេះជួយអាណាគេនិយាយស្អីក៏និយាយដំហ៎ដល់ពេលហើយខ្ញុំថាចេះប៉ាឥឡូវប៉ាសាកបើកស្ដាប់គាត់សិនទៅហ្នឹងព្រោះថាគាត់ក៏និយាយក៏មានហេតុផលដែរបន្ទាប់ហើយប៉ាក៏ថាខ្ញុំថាអញស្ដាប់ទេបាត់ចោលទៅហ្នឹងហើយបន្តហើយបន្តទៀតខ្ញុំមិនចេះថាបើកឲ្យគាត់ស្ដាប់បន្តទៀតហ្នឹងប៉ុន្តែគាត់បានជេរពូមើងងាយពូមែនតើហ្នឹងគាត់ហ្នឹងគាត់ជេរអាក្រក់ក្រគាត់ថាទៅស្ដាប់ឲ្យអាខំវាសនាហ្នឹងហើយនៅត្រង់ហ្នឹងហើយមិនថាខ្ញុំខូចចិត្តមិនថាអន់ចិត្តអីរឿងអីទេហ្នឹងព្រោះថាក្នុងនាមអ្នកដែលស្ដាប់ពូយល់ដែរតែពេលហើយទឹកចិត្តដែលចង់ឲ្យគាត់យល់ហ្នឹងប៉ុន្តែពេលដែលឃើញគាត់មើងងាយទឹកចិត្តហ្នឹងគឺមានអារម្មណ៍ថាហ្នឹងហើយអញ្ចឹងខ្ញុំសូមហ្នឹងហើយត្រឡប់ក្រោយមកវិញហ្នឹងអំពីរឿងបញ្ហាដែលខ្ញុំមានបញ្ហាជាមួយគ្រូសាគឺរឿងត្រង់ដែលពីរឿងសាសនាហ្នឹងអញ្ចឹងខ្ញុំអត់មានអីទៀតទេហ្នឹងសូមបញ្ចេញចំណាប់អារម្មណ៍តែប៉ុណ្្នឹងទេបាទសូមអរគុណ
អូនជាបឋមខ្ញុំបាទឈ្មោះអីព្រមពិសេសសូមជំក្រាបថ្វាយបង្គំព្រះអង្គគ្រប់ព្រះអង្គដែលមានវត្តមាននៅក្នុងវេទិកានៅក្នុងប្រទេសថៃនេះជាទីគោរពសក្ការៈសូមជំរាបសួរបងប្អូននៅក្នុងក្រុម LP Thailand អ្នកអស់គ្នាក៏ដូចជាបងប្អូនដែលមកចូលរួមនៅក្នុងវេទិកានេះទាំងអស់គ្នាឬនឹងខ្ញុំចង់និយាយនៅថ្ងៃនេះតកតងទៅនឹងអីបងប្អូនដែលមកចូលរួមនៅក្នុងវេទិកាថ្ងៃនេះតាមសង្កេតការសង្កេតរបស់ខ្ញុំទី1អ្នកដែលកំពុងតែស្វែងយល់អូអ្នកដែលចង់ស្គាល់ VLP មកតាមគ្នាមកតាមសមាជិកនៅក្នុងក្រុមនីមួយៗអ្នកខ្លះក៏បានស្ដាប់ទៅតាមប្រព័ន្ធផ្សព្វផ្សាយយ៉ាងទៅគាត់ក៏ចង់ស្វែងយល់បន្ថែមទៀតតើ LP វាមានលក្ខណៈយ៉ាងម៉េចអញ្ចឹងអីបងប្អូនអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនសូមបងប្អូនព្យាយាមស្ដាប់បន្តទៅទៀតសម្រាប់បងប្អូនដែលស្វែងយល់ណាបន្ទាប់ពីបងប្អូនមកចូលរួមនេះហើយបងប្អូនអាចសង្កេតទៅលើសមាជិកដែលមកចូលរួមណាអ្នកដែលសកម្មនៅក្នុងការងារអស់នេះតើពួកគាត់ចង់បានអីទី1បងប្អូនអាចមុនហេតុដែលធ្វើឲ្យគាត់មកចូលរួមដល់សកម្មនៅក្នុងរឿងអស់នេះចូលលុយចូលកាក់ហ្នឹងបងប្អូនមើលហេតុខាងដើមគឺបញ្ហាដំបូងគឺស្រុកយើងវាពិបាករស់បបាក់នោះមែនទេហ្មងណាធ្វើឲ្យយើងវាឃ្លាតឆ្ងាយពីមាតុភូមិរបស់ពួកយើងមកទាំងអស់គ្នានឹងអ្នកខ្លះក៏មកតាមស្របច្បាប់អ្នកខ្លះក៏មកតាមលួចលាក់អញ្ចឹងទៅត្រូវគេចាប់គេចងអីអញ្ចឹងទៅហើយអ្នកខ្លះទៀតក៏មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ទៅតាមអាឡានរត់មកអីអញ្ចឹងវាជិះកិច្ចទៅរត់ជាអីធ្វើឲ្យជនជាតិយើងនឹងវាស្លាប់អញ្ចឹងអារឿងទាំងអស់ហ្នឹងវាជាបញ្ហាដែលធ្វើឲ្យពួកដែលមកចូលរួមអីទាំងអស់គ្នានេះគាត់គឺចង់ជួយបងប្អូនយើងអញ្ចឹងបានថាគាត់សកម្មនៅក្នុងរឿងហ្នឹងបានគាត់ចូលលុយចូលកាក់នៅក្នុងរឿងទាំងអស់ហ្នឹងជាក់ស្ដែងនៅក្នុងក្រមប្រទេសថៃគឺការប្រមូលលុយដែលយើងប្រមូលបានគឺយកទៅជួលវិសុទ្ធនឹងឯងព្រោះអីជាក់ស្ដែងយើងនៅនេះធ្វើការរៀងខ្លួនអញ្ចឹងមានពេលតនេខ្លះគឺលេងនៅក្នុងឆាតនៅក្នុងអីតែប៉ុណ្ណឹងឯងដល់ពេលអញ្ចឹងអីលុយវាសំខាន់ណាស់សម្រាប់យកទៅជួលអីវិទ្យុផ្សាយទាំងអស់ហ្នឹងអញ្ចឹងបើថាលុយថាឧទាហរណ៍ថាលុយតែខ្ញុំតាម្នាក់ឯងណាក្នុងមួយខែ500 600បាតអញ្ចឹងណាវាអត់ច្រើនទេតែបើសិនជាបងប្អូនណា5 600អ្នកណាដែលមកចូលរួមណាបងប្អូនសាកសម័យតិចមើលតើលុយយើងមានប្រមាណទៅវាមិនច្រើនជួលវិទ្យុប្រមាណតែវាជាក់ស្ដែងវាមិនមែនអញ្ចឹងបងប្អូនដែលមកចូលរួមហើយនឹងអ្នកខ្លះមានណាមានណាចូលលុយចូលកាក់អីយល់និយាយទៅមេរៀនដូចមេលេខចឹងសូត្រចាំមាតុភូមិមួយដែលពួកយើងរស់នៅដោយសមត្ថភាពគ្នាក្នុងភាពជាម្ចាស់តែជាក់ស្ដែងចូលលុយអត់អត់តែមេសូត្រចាំអញ្ចឹងដូចសម័យតិចមើលអ្នកដែលមកចូលរួមនេះអ្នកដែលបងប្អូនដែលដូចបងសរវត្តដូចបងមន្ថនដូចអ្នកដែលញៀនអ្នកដែលនៅក្នុងក្រុមនេះណាដែលគាត់សកម្មនៅក្នុងរឿងហ្នឹងអ្នកដែលចូលលុយចូលកាក់ណាហើយគាត់សកម្មដូចជាមនុស្សមួយក្រុមអញ្ចឹងណា98អ្នកឬ102អ្នកណាដែលគាត់កំពុងតែចូលរួមជ្រោតស្រូវនៅក្នុងស្រែមួយដែលភ្លើងកំពុងតែឆេះនេះសង្គមយើងកំពុងតែមានបញ្ហានេះហើយគាត់និយាយវាដុតដៃដុតជើងដើម្បីជ្រោតស្រូវនឹងដើម្បីប្រមូលផលទុកឲ្យកូនចៅចំនួនក្រោយរបស់យើងវាបានស៊ីបានចុកតែដល់តែពេលបងប្អូនដែលមិនបានចោះទៅចូលរួមជ្រោតស្រូវនោះចេះតែនៅខាងលើភ្លឺស្រែនោះចេះតែហាយអើហាយអើបងប្អូនមានអារម្មណ៍ហ្មងបងប្អូនយល់ថាអ្នកដែលចូលរួមនេះគេមិនគេចង់បានស្អីគេហើយបងប្អូនគិតមិនបងប្អូនចង់ចូលរួមជួយមនុស្សដែរអត់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបង្កើតឡើងដើម្បីជួយមនុស្សហើយបងប្អូនត្រៀមខ្លួនដើម្បីជួយមនុស្សនឹងគេដែរអត់អញ្ចឹងមកថាចង់ជួយមនុស្សបងប្អូនត្រូវស្វែងយល់បន្តទៀតតកតូនទៅនឹងចំណេះដឹងបរិយាកំណត់មួយពេលដែលយើងនៅនេះយើងធ្វើការតាមប្រព័ន្ធអ៊ីនធឺណិតសម្រាប់បងប្អូនដែលមានចិត្តណាគាត់ចង់មកចូលរួមហើយហ្នឹងណាមកចូលរួមជាមួយយើងអូខេបងប្អូនឆ្ងល់តកតូនទៅនឹងចលនាហ្នឹងនៅក្នុងក្រុមបងប្អូនអាចសួរបាន
សួរទៅថារឿងវាយ៉ាងម៉េចយ៉ាងម៉េចដំណើរវាយ៉ាងម៉េចម៉េចនឹងមួយដើម្បីឲ្យបងប្អូនច្បាស់លាស់នៅចលនារបស់បងប្អូនកំពុងតែចូលរួមនឹងបន្ទាប់មកទៀតនៅពេលដែលបងប្អូនត្រឡប់ទៅផ្ទះវិញណាទៅមាតុភូមិរបស់បងប្អូនវិញជាក់ស្ដែងណា LP នៅលពាកលបកលពាកលបកអ្នកខ្លះឃុំខ្លះទៅក៏យើងមាន 3-4 អ្នកអញ្ចឹងបើកើតក្រុមប្រសាឃុំសង្កាត់អត់បានអញ្ចឹងយើងត្រូវការអ្នកដែលចូលរួមឲ្យគ្រប់អញ្ចឹងពេលដែលត្រឡប់ទៅវិញបងប្អូនត្រូវតាធ្វើការនៅកន្លែងអ្នកបងប្អូនអត់មានបន្ទោសថាឯងនៅកន្លែងខ្ញុំអត់មានមនុស្សឯងមានតែខ្ញុំម្នាក់ឯងអត់ទេបើសិនជាខ្ញុំណាប្រកាន់ចិត្តអញ្ចឹងណាគឺនៅក្នុងស្រុកសពលូននៅឃុំអង្គរបានហ្នឹងណាវាអត់កើតជាក្រុមជាអីទេបើខ្ញុំប្រកាន់ចិត្តថាខ្ញុំមានតែម្នាក់ឯងតែជាក់ស្ដែងណាគឺមានតែម្នាក់ហ្នឹងយើងត្រូវរោមនុស្សហ្នឹងយើងត្រូវធ្វើម៉េចបរិគមនិតនឹងឯងបញ្ចូល memory បញ្ចូលអីចែកគ្នាស្ដាប់នឹងឯងដល់ពេលអញ្ចឹងយើងការងាររបស់យើងវាធ្វើរហូតដល់ពេលអញ្ចឹងមានអីវាចេះតែកើតមកមានស្លាកលើកអីវាចេះតែបន្តទៀតមកដល់អីដោយសារហេតុយើងធ្វើឲ្យយើងធ្វើហេតុឲ្យមានការចូលរួមហ្នឹងអញ្ចឹងបងប្អូនត្រៀមខ្លួនឲ្យហើយនៅនេះចូលលុយជារៀនរាល់ខែអញ្ចឹងទៅហើយទៅខ្មែរវិញគឺធ្វើតាការងារដែលយើងបានយល់នឹងបរិគណិតអញ្ចឹងទៅជាក់ស្ដែងការងាររបស់ខ្ញុំច្បាស់ទី1គឺខ្ញុំចូលលុយគឺខ្ញុំមកចូលអាខានទេអញ្ចឹងទី2គឺបរិគណិតតាក់ទងដោយបងប្អូនខាងប្រពន្ធខ្ញុំខាងបងប្អូនខាងខ្ញុំក៏ដោយឲ្យតែនៅក្បែរខ្ញុំគឺខ្ញុំបរិគណិតនឹងរហូតទី1អ្នកដែលទាំងអស់គ្នាដែលដូចបងប្អូនខ្ញុំខាងខ្ញុំឬខាងប្រពន្ធខ្ញុំហ្នឹងទី1គឺទៅវាគេវាខ្វះហេតុផលឬក៏មូលដ្ឋានក្នុងការជជែកជាមួយយើងជជែកមកយើងជជែកវាម្ល៉េះឈ្នះយើងអញ្ចឹងណាយើងជជែករាល់ពាក្យសម្ដីរបស់យើងយើងនិយាយចាំពាក្យហើយយើងនិយាយវាមានហេតុមានផលដបងដៃគេនឹងអាចមិនទទួលយកនៅអ្វីដែលយើងចង់ប្រាប់តែគេនឹងទេពួកអីគេមានសេចក្តីប្រកាន់មួយថាបើហើយគ្រាន់បើហើយវាគ្រាន់បើជាងអញអីចឹងណាតែដល់ទៅពេលយើងសន្សំអាក្រេឌីតនេះសេចក្តីល្អរបស់យើងណាអ្នកដែលថាយើងជួងកាគាត់មកពឹងពាក់យើងតោះយើងជួយណាទៅជួយចឹងយើងអត់នេះទេពួកអីយើងសន្សំក្រេឌីតនឹងដើម្បីឲ្យសេចក្តីល្អយើងសន្សំដើម្បីធ្វើឲ្យគាត់បើកចិត្តទទួលយកអ្វីដែលយើងចង់ឲ្យគាត់នេះអញ្ចឹងអាគំនិតរបស់យើងណាយើងចង់ជួយគាត់ទេតែធ្វើម៉េចបើគាត់យើងត្រូវទទួលស្គាល់ស្ថានភាពថាគាត់វិញអញ្ចឹងហើយតែយើងធ្វើម៉េចបរិយគំនិតរបស់យើងហ្នឹងគឺយើងផ្ដល់ memory ឲ្យគាត់ឬក៏យើងពេលហូបមកយើងចេះចាក់ចោលអញ្ចឹងទៅចាក់ចោលអញ្ចឹងតាក់តងយើងដោឡូតអាដូចជាមេរៀនជីវិតអីអញ្ចឹងទៅតាក់តងនឹងអីពូវាយរដ្ឋាភិបាលអីអញ្ចឹងទៅបញ្ហាសុខភាពវាមិនយើងចាក់ចោលអញ្ចឹងទៅដល់ទៅពេលយូរយូរគាត់ឆ្ងល់គាត់ថានិយាយត្រូវអីគាត់ចេះតាមណាគាត់ដោឡូតដល់អីរហូតដល់ឥឡូវគាត់អាចមកចូលលុយចូលកាក់មួយយើងអាខែទី1នេះជាក់ស្ដែងគឺខែទី1ហើយអញ្ចឹងអានេះសម្រាប់គាត់មកធ្វើការក្បែរជាមួយខ្ញុំហ្នឹងគាត់បានមកចូលលុយចូលកាក់ជាមួយយើងនៅក្នុងចលនារបស់ពួកយើងអញ្ចឹងនៅពេលដែលខ្ញុំចិញ្ចឹមចិត្តថានៅពេលដែលខ្ញុំចុះទៅនៅខ្មែរចូលទីលានផ្ទាល់ខ្ញុំនឹងធៀបលក្ខណៈយ៉ាងម៉េចដើម្បីទៅចូលនៅកន្លែងដែលឃុំដែលយើងរស់នៅហ្នឹងវាតឹងតែងដូចជាមេឃុំអីចឹងពិបាកអីចឹងណាតែយើងត្រូវធៀបអ្នកណាឲ្យស្រេចដើម្បីតបវិរិយគំនិតរបស់យើងកោដៅរបស់យើងគឺមានតែភូមិមួយដែលពួកយើងរស់នៅដោយស្មារតីគ្នាក្នុងភាពជាម្ចាស់តែអាសបិនហ្នឹងណាក៏វាមិនអាចទៅដល់កោដៅដែរបើសិនជាបងប្អូននៅប្រេកដួលរមូលសំក្រិចនៅហ្នឹងក៏វាមិនដល់កោដៅដែរអញ្ចឹងទៅតែបងប្អូនដែលមកចូលរួមបងប្អូនប្រកាន់ចិត្តថាអញចង់ជួយមនុស្សដែរអញ្ចឹងទៅវិញត្រូវតែបរិគណិតនឹងអាការជួយរបស់យើងមានអីចំណេះដឹងយើងមានប៉ុន្មានចេះបរិទៅហើយថាយើងបកស្រាយមិនបានទេយើងឲ្យយើងទៅសួរអ្នកណាផ្សេងមកហើយដើម្បីបកស្រាយគាត់បានយល់បន្តទៅទៀតអញ្ចឹងខ្ញុំសូមបញ្ចប់ចំណេះអារម្មណ៍របស់ខ្ញុំសូមប៉ុណ្្នឹងសូមអរគុណលោកជាបឋមខ្ញុំកណាសូមនមស្ការថ្វាយបង្គំចំពោះគុណម្ចាស់គ្រប់ព្រះអង្គហើយសូមជំរាបសួរលោកពូសូមជំរាបសួរបងប្អូនក្រុមគ្រួសារ LP ទាំងអស់ដែលបានមកចូលរួមនៅក្នុងថ្ងៃនេះខ្ញុំបាទឈ្មោះរាផណា
្រុកកំណើតនៅភូមិក្រឡាឃុំអំពិលស្រុកកំពង់សៀមខេត្តកំពង់ចាមហើយ Facebook របស់ខ្ញុំឈ្មោះផាណាអលីភីលេខទូរស័ព្ទ0617657973 0617657973ហើយនៅក្នុងថ្ងៃនេះគឺយើងបើកវេទិកានៅក្នុងប្រទេសថៃនៅក្នុងចុងឆ្នាំ2016ហើយក៏ជាថ្ងៃដែរពួកយើងទាំងអស់គ្នាជាក្រុមគ្រួសារដែលបានមកជួបគ្នាមករួបរួមគ្នានៅថ្ងៃនេះអញ្ចឹងបងប្អូនណាដែលទើបនឹងយល់ឬក៏បងប្អូនដែលមកតាមគ្នាបើមិនជាបងប្អូនចង់ស្វែងយល់អំពីចលនាមួយនេះសូមបងប្អូនចូលរួមជាក្រុមព្រោះនៅក្នុងប្រទេសថៃរបស់ពួកយើងយើងរៀបជាក្រុមតាម6ក្រុមគឺក្រុម A ដល់ក្រុម Fនឹងយើងមានក្រុមមួយទៀតគឺក្រុម LP in Thailand ក្រុម LP in Thailand របស់ពួកយើងគឺយើងប្រមូលសមាជិកនៅក្នុងក្រុមតូចៗទាំងអស់ចូលជាក្រុមតែមួយយើងសម្រាប់ពួកយើងងាយស្រួលក្នុងការចែកព័ត៌មានផ្សេងៗតាក់ទងជាមួយនឹងចលនារបស់ពួកយើងជាពិសេសរៀងរាល់ថ្ងៃអាទិត្យគឺពួកយើងបើកវេទិកាមួយថ្ងៃគឺជារៀងរាល់ថ្ងៃអាទិត្យរៀងរាល់ការយើងបើកវេទិកាគឺយើងមានសមាជិកមានអ្នកវាគ្មិនមួយនិងអ្នកសម្របសម្រួលមួយអញ្ចឹងកាលណាដែរពួកយើងបើកបងប្អូនណាដែលមានចម្ងល់តាក់ទងជាមួយចលនារបស់ពួកយើងបងប្អូនអាចសួរបាននៅក្នុងចលនារបស់ពួកយើងវាគ្មិនចូលរួមឆ្លៅគឺទៅតាមក្រុមនីមួយៗជាពិសេសបងប្អូនទាំងអស់គ្នាយើងចង់បង្កើនសមត្ថភាពរបស់ពួកយើងឲ្យខ្លាំងឡើងពីព្រោះកាលណាដែលយើងទៅប្រយុទ្ធវាសំខាន់ណាស់ការចូលរួមរបស់ពួកយើងហើយពលដែលត្រូវចូលរួមគឺពលខ្លាំងបើមិនមែនពលខ្សោយៗដោយគឹមសខាទេពលគឹមសខាទី1ចាស់ចាស់បាក់ថ្មិញហើយទី2មេដឹកនាំគឺយើងនិយាយថាអត់កំណើតែម្ដងហើយពួកយើងក៏មិនមែនជាពួកអាចឆ្លងសង្គមពួកអាចឈាមឆ្កែដែរពួកយើងគឺត្រូវតែពលមានវិន័យជាពិសេសការចូលរួមរបស់ពួកយើងពួកយើងត្រូវការការចូលរួមអំពីបងប្អូនហើយនៅក្នុងប្រទេសថៃរបស់ពួកយើងយើងមិនមានពេលវេលាណាទៅបរិគំនិតបានច្រើនទេអញ្ចឹងវាមានតែការចូលរួមកាតព្វកិច្ចគឺលុយប្រចាំខែនៅក្នុងជារៀងរាល់ខែគឺពួកយើងចូលរួមបាន900ទៅ1000ដុល្លារហើយអញ្ចឹងខ្ញុំគិតថាវេទិកានេះបងប្អូនយើងចូលរួមច្រើនអញ្ចឹងខ្ញុំគិតថាចាប់ពីវេទិកានេះចាប់ពីខែ1ឆ្នាំ2007ខ្ញុំគិតថាកម្លាំងនៃថវិការបស់ពួកយើងគឺកើនឡើងពួកយើងតែងតែកម្លាំងទៅបងប្អូននៅកូរ៉េថាពួកគាត់ជាតបស្បៀងប៉ុន្តែបើស្បៀងមានតែអង្គរមានតែសាច់មានតែត្រីចោះស្បៀងប្រហុកស្បៀងអំបិលនៅណាគេណារ៉ូប្រឡងមួយឆ្នាំវាអាចឆ្ងាញ់ទៅបានវាមានប្រហុកវាមានអំបិលមានស្ករវិច័យលាយជាមួយសាច់ហ្នឹងទៅវាឆ្ងាញ់អញ្ចឹងនៅកូរ៉េក៏តែក៏តបស្បៀងអំបិលស្ករវិច័យគឺពួកយើងនេះអញ្ចឹងនៅកូរ៉េថាវិការគាត់ច្រើនការងារគាត់ល្អជាងយើងអញ្ចឹងការចូលរួមអ្វីធំធំគឺពួកគាត់ក៏ប៉ុន្តែក៏វាត្រូវតែមានការចូលរួមអំពីពួកយើងទាំងអស់គ្នាផងដែរអញ្ចឹងបើសិនជាបងប្អូនណាដែលអត់បានចូលក្រុមទេអញ្ចឹងបងប្អូនអាចតាក់ទងទៅតាមតំណាងដែលបងប្អូនស្គាល់បើសិនជាបងប្អូនអត់ស្គាល់ទេអាចតាក់ទងមកខ្ញុំបានដែរគឺ Facebook ផាណា LP ហើយលេខទូរស័ព្ទសូមប្រកាសមកស្វាទៀតគឺ0617657973ចុះ3 0617657973បាទសូមអរគុណសូមគោរពលាជីវធម្មខ្ញុំប្រកាសណាខ្ញុំបាទសូមថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គដែលមានវត្តមាននៅទីនេះនិងសូមគោរពជម្រាបសួរទៅដល់បងប្អូនក្រុមគ្រួសារលីភីទាំងអស់ដែលបានមកជួបក្នុងវេទិកានៅក្នុងទីនេះផ្ទាល់ឬក៏បានតាមដានទស្សនាទៅតាម account Facebook របស់ពូផ្ទាល់បាទថ្ងៃនេះដែរខ្ញុំបាទឡើងមកគឺมันមានចំណាប់អារម្មណ៍អីច្រើនទេក៏ប៉ុន្តែមានរឿងខ្លះខ្លះដែលដកនៅក្នុងចិត្តដើម្បីនឹងមកបញ្ចេញនៅក្នុងថ្ងៃនេះបាទពីព្រោះខ្ញុំគឺជាសមាជិកថ្មីមិនធ្លាប់ចូលរួមនៅក្នុងវេទិកាហើយក៏មិនធ្លាប់បានឡើងនិយាយដែរឡើងមកនេះគឺខ្ញុំចង់និយាយអំពីបញ្ហានិងរឿងរបស់ខ្ញុំផ្ទាល់តាក់ទងនៅក្នុងការយល់ពី LDP កាលពីដំបូងឡើយ
ដែលខ្ញុំមិនទាន់យល់ពី LEP បាទខ្លួនខ្ញុំនឹងគឺហៅថាជាមនុស្សអាត្មានិយមម្នាក់ដែរគឺគិតតែអំពីផលប្រយោជន៍ផ្ទាល់ខ្លួនហើយនឹងឲ្យមានប្រើប្រាស់នៅគ្រឿងសង្វឹងខ្លះបាទជាប់នៅក្នុងខ្លួនដែរស្រាប់តែមានបងប្អូនយើងខ្លះគាត់ធ្លាប់ស្គាល់គ្នាអញ្ចឹងគាត់ណែនាំមកខ្ញុំស្ដាប់នៅ LEP បាទថ្ងៃទី1ខ្ញុំបើក LEP នឹងវាមិនខ្ញុំអត់ដែរស្គាល់ដល់ពេលខ្ញុំបើកប៉ះអញ្ចឹងទៅខ្ញុំស្ដាប់ដំបូងមិនថាចំអាពូនឹងចេះណែនាំអញមកស្ដាប់ឯងឈូតឈូតជេរអញ្ចឹងបាទដល់ពេលអញ្ចឹងខ្ញុំក៏អត់ស្ដាប់ប៉ុន្តែខ្ញុំនៅសង្ស័យគឺសង្ស័យថាហេតុអីបានជាមិត្តភ័ក្តិទាំងអស់ហ្នឹងគាត់ចេះតែណែនាំមកខ្ញុំស្ដាប់ពី LEP បើ LEP ជេរអញ្ចឹងដល់ពេលស្ដាប់យូរយូរបន្តិចទៅគាត់ដល់ពេលជេរប៉ះចំណុចរបស់ខ្ញុំបាទជេរហ្នឹងគឺជេរចំណុចចំចំណុចរបស់ខ្ញុំវាធ្វើឲ្យខ្ញុំហ្នឹងរៀងដូចថាវាភ្ញាក់ដល់ពេលភ្ញាក់អញ្ចឹងខ្ញុំក៏ចេះតែតាមដានស្ដាប់ដល់ពេលតាមដានស្ដាប់យូរទៅចាប់ផ្ដើមទៅយល់ទៅហើយខ្ញុំក៏លូកដៃចូលធ្វើសកម្មភាពគេហៅថាពង្រីកគំនិតនៅតាម account Facebook ផងពង្រីកគំនិតផ្ទាល់ផងពេលនោះក៏មានបញ្ហាខ្លះៗដែរបាទគឺបញ្ហាហ្នឹងគឺមានបងប្អូនអ្នកនៅក្នុងភូមិនៅក្នុងស្រុករបស់ខ្ញុំហ្នឹងគាត់គឺគាត់មិនមែនជាអ្នកដែលខ្វល់ខ្វាយរឿងយោបាយអញ្ចឹងគាត់គំរាមខ្ញុំគាត់គំរាមខ្ញុំគាត់ថាឯងខំណែរឿងប្រទេសជាតិមែនទេណែតិចចូលស្រុកម្បានដល់ពេលហ្នឹងខ្ញុំក៏តបទៅវិញថាជីវិតខ្ញុំវាប្រើមកហ្នឹងវាថោកមកវាយូរដែរហើយបើសិនណាខ្វល់ខ្វាយរឿងប្រទេសជាតិប៉ុណ្ណឹងបើគេសម្លាប់ចោលថ្ងៃហ្នឹងក៏សម្លាប់ទៅអឺនិយាយអញ្ចឹងដល់ពេលហ្នឹងក៏ថាអើបើអញ្ចឹងឯងធ្វើទៅទៀតទៅខ្ញុំធ្វើបើខ្ញុំមិនធ្វើទេខ្ញុំដូចថាពេលពូជេមកវាប៉ះខ្ញុំច្រើនដែរដល់ហើយខ្ញុំប៉ះខ្ញុំច្រើនដែរខ្ញុំត្រូវតែធ្វើហើយមិនតែប៉ុណ្ណឹងទេភរិយារបស់ខ្ញុំនឹងក៏គាត់ប្រឆាំងដែរបាទគាត់ប្រឆាំងក៏គាត់ស្ដាប់តាមបងប្អូនដែលនៅធ្វើការជាមួយគ្នានឹងគឺគាត់ប្រឆាំងមិនឲ្យខ្ញុំនឹងលូកដៃចូលក្នុងរឿងយោបាយទេប៉ុន្តែក្រោយមកខ្ញុំក៏ចេះតែបញ្យលគាត់ណែនាំគាត់ខ្ញុំថាវាគ្មានអ្នកណាគេមកសម្លាប់យើងភ្លាមទេរឿងធ្វើប៉ុណ្ណឹងដល់ពេលចេះតែបញ្យលណែនាំគាត់ទៅរហូតដល់គាត់នឹងគាត់ឲ្យខ្ញុំធ្វើដល់ឲ្យខ្ញុំធ្វើដល់ពេលឲ្យខ្ញុំធ្វើខ្ញុំក៏យកគំនិតហ្នឹងខ្ញុំក៏ចេះតែចាក់សំឡេងរបស់ពូនឹងឲ្យគាត់នឹងស្ដាប់រាល់ល្ងាចពេលដែលលើការមកខ្ញុំចេះតែចាក់ឲ្យគាត់ស្ដាប់យូរគាត់ទៅជាយល់ដូចខ្ញុំដែរមកដែរបានមួយមកទៀតមកដែរនោះបាទហើយណាជាចុងក្រោយនេះខ្ញុំសូមប្រកាសទៅដល់បងប្អូនយើងដែលនៅរស់នៅក្នុងភូមិទួលថ្ងានឬក៏និគមក្នុងជ្រោយស្ដៅទាំងអស់បើថាបងប្អូនមានបំណងចង់ចូលរួមឈរជាតំណាងរាស្ត្រតំណាងឃុំសង្កាត់បាទសូមទោសចូលរួមធ្វើជាឲ្យតំណាងឲ្យឃុំសង្កាត់បាទសូមបងប្អូនតាក់ទងមកខ្ញុំផ្ទាល់ក៏បានដែរបាទពួកខ្ញុំនឹងបានបញ្ជូនព័ត៌មានទៅឲ្យក្នុងក្រុមធំបាទតាមរយៈ account Facebook កវីស្រុកស្រែដកឃ្លាទួលថ្ងានមកបាទឬក៏តាមរយៈលេខទូរស័ព្ទ094 94 88 435បាទ094 94 88 35បាទបាទខ្ញុំសូមមានចំណាប់អារម្មណ៍តែប៉ុណ្ណេះបាទសូមអរគុណបាទសូមអរគុណបាទជំរាបសួរប្រគុណម្ចាស់គ្រប់ព្រះអង្គដែលគង់ជាវត្តមាននៅទីនេះនិងជំរាបសួរលោកពូជំរាបសួរបងប្អូនមហាគ្រួសារ LEP ទាំងអស់
បាទខ្ញុំបាទឈ្មោះអ៊ុនសុផេង Facebook ឈ្មោះផេងពិសិដ្ឋស្រុកកំណើតរបស់ខ្ញុំនៅទីរួមខេត្តកញ្ចេះនៅក្រុងកញ្ចេះសង្កាត់កញ្ចេះនៅភូមិត្បែងព្រេងបាទជាថៃថ្ងៃនេះខ្ញុំចង់ឡើងនិយាយអំពីការយល់ LDP របស់ខ្ញុំបាទពីខ្ញុំស្គាល់ LDP តាំងពីឆ្នាំ2006 2007តែពេលបោះឆ្នោតបោះឆ្នោតឲ្យសំរងស៊ីកាលហ្នឹងប៉ិនទុននទីកាលហ្នឹងគេឲ្យឈោះឈ្មោះជាប្រធានក្រុមគណៈបកប្រជាជនប៉ិនទលួចបោះឆ្នោតឲ្យសំរងស៊ីពីព្រោះឆ្លាញ់គណៈបកសំរងស៊ីថាប្រឆាំងណាដល់ពេលចូលចិត្តស្ដាប់បំផុតគឺចូលចិត្តស្ដាប់អាស៊ីសេរីហ្មងអត់ម្បានទេអាស៊ីសេរីឲ្យទៅលឺថាអាស៊ីសេរីគឺចង់ស្ដាប់ហ្មងឲ្យតែអាស៊ីសេរីនិយាយអីគឺដឹងតែប៉ិតទាំងអស់ពីព្រោះអាស៊ីសេរីគេប្រឆាំងនឹងរដ្ឋាភិបាលតែគេនិយាយអីគឺការពិតហើយគេនិយាយឲ្យយើងស្ដាប់ចឹងណាចឹងបានគេនិយាយមកយើងស្ដាប់ថាអាស៊ីសេរីនិយាយល្អដល់ពេលតាំងពីយល់ LDP មកបានដឹងថាអូច្រឹកអាស៊ីសេរីអញ្ចឹងសោះណោះមិនតែខ្ញុំថាអញ្ចឹងសោះគឺស្ដាប់យូរយូរទៅអាស៊ីសេរីវាយតែគណៈបកប្រជាជនហើយតែសារតែគណៈបកប្រឆាំងដល់ពេលគណៈបកប្រឆាំងខុសអីអត់ដឹងតែគណៈបកប្រឆាំងខុសអីផងតែសារតែគណៈសារតែសាមគ្គីកឹមសខាដល់ពេលកឹមសខាដល់មានប្រពន្ធដល់ទៅស្រីយួនទៀតក៏នៅតែសរសើរកឹមសខាទៀតមានស្រីយួនធម្មតាទេមានស្រីយួនក៏ស្រីយួនទៅប៉ុន្តែកូនដល់ទៅ2ទៀតគិតមិននេះបងប្អូនឲ្យយកកឹមសខាធ្វើជានាយករដ្ឋមន្ត្រីចុះបើគាត់មានកូនគាត់រងជានាយករដ្ឋមន្ត្រីបន្តមកទៀតទៅអាហ្នឹងជាសាច់ឈាមអីខ្មែរឬក៏យួនបងប្អូនយួនធ្វើនាយករដ្ឋមន្ត្រីខ្មែរតែបងប្អូនគ្រប់គ្រងកឹមសខាដោយគ្រប់គ្រងយួនឲ្យធ្វើនាយករដ្ឋមន្ត្រីខ្មែរអញ្ចឹងបងប្អូនគួរគិតមើលមិនដែលថារឿងមិនពិតបើថារឿងហ្នឹងជារឿងមិនពិតបងប្អូនតាមដានឲ្យកាន់តែច្បាស់ពីព្រោះខុសពីគណៈបកប្រជាជនទៅគេថាគណៈបកសង្គ្រោះជាតិហ្នឹងវាធំដល់ពេលធំទៅបើសិនជាគណៈបកសង្គ្រោះជាតិឧទាហរណ៍អាចថាឈ្នះចុះរួចលោកកឹមសខាជានាយករដ្ឋមន្ត្រីចុះកូនកឹមសខាដែលស្នងអំណាចពីកឹមសខាជាយួននេះវាជាកូននាយករដ្ឋមន្ត្រីអញ្ចឹងសាច់ឈាមយួនណាបងប្អូនអាចទៅរស់នៅក្រោមការដឹកនាំរបស់លោកកឹមសខាបានដែរប៉ុន្តែវាមិនអញ្ចឹងទៀតណាលោកកឹមសខាហ្នឹងក៏មិនស្មោះត្រង់ចំពោះរាជទៀតណាឥឡូវលោកកឹមសខាឥឡូវជាប់ថ្នាក់គណៈបកប្រជាជនហើយឥឡូវសម្ដេចវាយក្បាលផងអែពងផងចូលសភាអំខាគាត់ឥឡូវច្បាប់ចរាចរណ៍គេចេញមកគណៈបកអូតំណាងរាជគណៈបកប្រឆាំងគាត់ប្រឆាំងអញ្ចឹងទៅដល់ពេលអំខាជាអ្នកសម្របសម្រួលឲ្យសម្ដេចវិញអញ្ចឹងគាត់មិនអំខាឥឡូវអង្គបាលដែរអំខាដល់ពេលតាមដានអំខាយូរទៅបើនឹងថាអូអំខាអញ្ចឹងសោះអំខាអត់ចេះអីទាំងអស់រួចបានធ្វើជាតំណាងរាស្ត្រដែរអំខាអញ្ចឹងបានថាតាំងពីយល់ LDP មកបានស្គាល់អតចរិតពួកតំណាងរាស្ត្រច្រើនស្គាល់អតចរិតខ្មែរបើនឹងថាខ្មែរយើងវាយ៉ាប់ទី1ខ្មែរយើងបងប្អូនពលករដែលមកធ្វើការនៅប្រទេសថៃនេះខ្ញុំដឹងថាបងប្អូនមានការលំបាកខ្លាំងបងប្អូនពេលខ្លះបងប្អូនធ្វើការទៅជួបតកែបោកប្រាស់ប៉ុន្តែរឿងដែលបងប្អូនលំបាកហ្នឹងបងប្អូនអត់ដឹងដោយសារមូលហេតុអីបងប្អូនអត់តាមដាននយោបាយអត់តាមដានប្រទេសជាតិអត់ដឹងថាអ្នកដឹកនាំអ្វីដែលធ្វើឲ្យបងប្អូនទៅអាចមានការងារទៅធ្វើត្រឡប់ទៅស្រុកទេសរបស់បងប្អូនវិញបើសិនជាបងប្អូនមិនតាមដានអ្នកនយោបាយទេបងប្អូនក៏មិនអាចទៅរស់នៅក្នុងប្រទេសគេមួយជីវិតបានដែរបងប្អូនត្រូវត្រឡប់ទៅស្រុកកំណើតរបស់យើងវិញយើងមិនអាចរស់នៅស្រុកគេមួយជីវិតទេទោះបងប្អូនរស់នៅស្រុកគេបងប្អូនសប្បាយបងប្អូនដើរលេងបងប្អូនអាចមានលុយស៊ីចាយមានលុយផ្ញើទៅផ្ទះក៏ថ្ងៃណាមួយបងប្អូនចាស់បងប្អូននឹងត្រឡប់ទៅផ្ទះវិញ
តើបងប្អូនបើសិនតែស្រុកទេបងប្អូនយួនកាន់កាប់តើបងប្អូនអាចរស់នៅបានដែរឬទេក្រោមអាណានិគមរបស់កុម្មុយនីណាបងប្អូនដឹងអត់បងប្អូនធ្លាប់រស់នៅប្រទេសសេរីដើម្បីបងប្អូននៅក្រោមការគ្រប់គ្រងរបស់កុម្មុយនីតើបងប្អូនអាចរស់នៅបានយ៉ាងស្រួលបានដែរបងប្អូនមិនអាចទេអញ្ចឹងទេខ្ញុំមានអ្វីដែលនិយាយឲ្យបងប្អូនស្ដាប់ទេមានតែការផ្ដាំផ្ញើនៅពាក្យចង់ឲ្យបងប្អូនតាមដាននយោបាយសំខាន់ទោះអ្នកនយោបាយណាក៏ដោយបងប្អូនតាមដានចុះតាមដានពីប្រវត្តិតាមដានពីកាយវិការតាមដានពីសម្លេងតាមដានពីទឹកចិត្តតើគាត់ចង់ជួយស្រុកខ្មែរឬក៏ចង់តង់មកផ្លាយស្រុកខ្មែរបើគាត់ចង់ជួយស្រុកខ្មែរបងប្អូនត្រូវគ្រប់គ្រងត្រូវចូលរួមទាំងអស់គ្នាពីព្រោះសិលឹកឆ្នោតនៅលើបងប្អូនទេនៅឆ្នាំ2017 2018នេះគឺបងប្អូនជាអ្នកបោះឆ្នោតឲ្យគណៈបកណាក៏ដោយទោះគណៈបកប្រជាជនក៏ដោយទូកណបាសក្រោះជាតិក៏ដោយទូកណបាសម្ព័ន្ធដើម្បីវិជាធិបតេយ្យក៏ដោយស្លឹកឆ្នោតរបស់បងប្អូនគ្មានអ្នកមកស្លឹកបងប្អូនយកទៅដាក់ធុងណាធុងនឹងហើយគឺជាអ្នកដែលធំនោះមិនមែនរាល់ថ្ងៃបងប្អូនថាគេធំធំដោយសារឃើញតែមៀតតែប៉ុន្តែស្លឹកឆ្នោតនៅបងប្អូនម្នាក់ម្នាក់ទេអញ្ចឹងកតាបកិច្ចបងប្អូនគឺជាពលរដ្ឋខ្មែរមួយរូបបងប្អូនមិនអាចចោលនយោបាយបានទេបងប្អូនត្រូវតែតាមដាននយោបាយទាំងអស់គ្នាទោះបងប្អូនទៅធ្វើជាកម្មករក៏ដោយបងប្អូនធ្វើជាតារាល្បីក៏ដោយក៏បងប្អូនមិនអាចគេចផុតពីពូជសាសន៍របស់បងប្អូនបានដែរបើពូជសាសន៍របស់បងប្អូនថោកទាបតើបងប្អូនទៅអាចថ្លៃថ្នូរបានទេទោះបងប្អូនទៅនៅអាមេរិកក៏ដោយទៅនៅបារាំងក៏ដោយទៅនៅអ៊ីស្រាអែលក៏ដោយទៅនៅប្រទេសណាដែលមានតម្លៃយ៉ាងណាក៏ដោយប៉ាសពតបងប្អូនមិនអាចថ្លៃបានទេបងប្អូនខ្ញុំក៏ក្រអកខ្ញុំក៏ក្រខ្ញុំក៏លំបាកខ្ញុំក៏វេទនាខ្ញុំក៏ចង់ឲ្យប្រទេសខ្ញុំរីកចម្រើនចង់ឲ្យអ្នកដឹកនាំមួយដែលដឹកនាំប្រទេសមួយទៅធ្វើឲ្យពួកប្រជាពលរដ្ឋយើងមានក្តីសុខមានសង្គមដែលមានយុត្តិធម៌តើបងប្អូនសម្លឹងមើលទៅសង្គមនៅស្រុកខ្មែរវាអ្វីដែលយុត្តិធម៌អ្វីដែលប្រជាពលរដ្ឋចង់បានហ្នឹងវាបានអត់គណៈបកប្រជាជនដឹកនាំយូរយូរទៅបងប្អូនតាំងពីខ្ញុំនៅស្រុករហូតដល់ខ្ញុំចេញពីក្រៅស្រុកមកធ្វើកិច្ចការគេនៅស្រុកថៃនេះតើខ្ញុំមានអារម្មណ៍ឈឺចាប់ប៉ុណ្ណាខ្ញុំពិបាកខ្លាំងណាស់បងប្អូនខ្ញុំមានអារម្មណ៍នៅពេលដែលគេគៀបសង្កត់ខ្ញុំមកខ្ញុំចង់ត្រឡប់ទៅផ្ទះខ្ញុំវិញណាបងប្អូនខ្ញុំអាចទៅបានមូលហេតុអីខ្ញុំពិបាកពេកខ្ញុំពាក់បំណុលគេខ្ញុំទៅវិញម៉ែឪខ្ញុំគិតតែម៉េចបងប្អូនខ្ញុំគិតតែម៉េចបើខ្ញុំគ្មានលុយទេតើខ្ញុំបានលុយមកពីណាទៅសងបំណុលគេអញ្ចឹងបើខ្ញុំចង់ទៅរកការងារនៅស្រុកខ្មែរតើក្នុងមួយខែខ្ញុំរកបានការងារប្រមាណទី1ខ្ញុំរៀបចប់ត្រឹមបាក់ដប់បបាក់ដប់នៅស្រុកខ្មែរមិនអាចរកការងារគេដល់បរិញ្ញាផងគេរកការងារធ្វើមិនបានចុះត្រឹមខ្ញុំរៀនចប់តែបាក់ដប់តែខ្ញុំអាចទៅរកការងារបានប្រមាណប្រាក់ខែប្រមាណធ្វើរាល់ថ្ងៃធ្វើការនៅស្រុកថៃថាតូចបំផុតបានត្រឹម300បើថាទៅខ្មែរប្រាក់ងារប្រាក់ខែតែ300 400អនផុតក៏រៀនតែបរិញ្ញាដែរអញ្ចឹងហើយបងប្អូនខ្ញុំលំបាកណាស់បានខ្ញុំមកធ្វើការងារនៅស្រុកគេនេះខ្ញុំក៏ជឿជាក់ថាបងប្អូនលំបាកបងប្អូនជាពតនីកាបងប្អូនជាប្លង់ដីទៅប្រចាំបានបងប្អូនជិញមកធ្វើការស្រុកគេហេតុអីក៏បងប្អូនលំបាកដល់ថ្នាក់ហ្នឹងហើយហេតុអីបងប្អូនមិនព្រមសម្លឹងមើលទៅប្រទេសជាតិយើងមិនព្រមរើសអ្នកនយោបាយណាដែលអាចជួយយើងបានបើបងប្អូនមិនរើសអ្នកនយោបាយដែលអាចជួយយើងបានទេយើងនឹងរស់នៅរហូតបែបហ្នឹងរហូតតរតែយើងស្លាប់ទៅវិញជីវិតរបស់បងប្អូនណាបើមិនស្លាប់ថ្ងៃហ្នឹងក៏ស្លាប់ថ្ងៃក្រោយដែរខ្ញុំក៏ដូចគ្នាដែរបើសិនជាថ្ងៃថ្ងៃនេះខ្ញុំរស់ស្អែកខ្ញុំរស់កាត់ស្អែកខ្ញុំរស់ឆ្នាំក្រោយខ្ញុំហើយសួយងាប់ក៏អត់ដឹងបងពីព្រោះជីវិតមនុស្សវាអត់ទៀងទេបងប្អូនអញ្ចឹងនៅពេលដែលយើងនៅមានដង្ហើមអ្វីដែលយើងធ្វើគឺតាមដាននយោបាយមេអ្នកដឹកនាំហើយយើងចូលរួមសង្គមជាតិរបស់យើងទាំងអស់គ្នាគណៈបកសម្ព័ន្ធដើម្បីវិជាធិបតេយ្យគឺជាជំរើសចុងក្រោយរបស់បងប្អូនហើយដែលជាក្តីសង្ឃឹមរបស់ខ្មែរដែលធ្វើឲ្យខ្មែរយើងនឹងអាចមានការងារធ្វើអាចដើរទាន់អឺរ៉ុប
ហើយក៏ធ្វើសំខាន់បំផុតគឺគណៈបកសម្ព័ន្ធអបិយជាធិបតីនឹងធ្វើឲ្យយើងមានក្តីសុខខាងផ្លូវចិត្តសំខាន់បំផុតគឺខាងផ្លូវចិត្តនៅពេលដែលខ្ញុំបានយល់ពីគណៈបកសម្ព័ន្ធអបិយជាធិបតីទោះខ្ញុំលំបាកប៉ុណ្ណាក៏ដោយខ្ញុំវេទនាប៉ុណ្ណាក៏ដោយប៉ុន្តែខ្ញុំនៅមានសង្ឃឹមថាឈាមរបស់សម្ព័ន្ធគឺរីកឡើងវិញហើយដំណើរការសម្ព័ន្ធគឺបានឈានទៅមុខហើយហើយពីមួយថ្ងៃទៅមួយថ្ងៃគឺគណៈបកសម្ព័ន្ធរីកដូចផ្សិតចឹងទោះនៅកន្លែងធ្វើការណាក៏ដោយពីមុនណាក្នុងរោងចក្ររបស់ខ្ញុំមានតែម្នាក់2នាក់ឥឡូវវាអាចកើនឡើងដល់3នាក់4នាក់វាអាចយូរ10នាក់ពីមុនសោះមកក្នុងរោងចក្រគេមិនដែលស្គាល់គណៈបកសម្ព័ន្ធសោះឥឡូវគ្រាន់តែឮថាគណៈបកសម្ព័ន្ធគេស្គាល់ដំបូងយើងក៏ចង់ឲ្យគេស្គាល់សិនពីព្រោះបើយើងគេមិនស្គាល់ហេតុអីមិនគេចាប់អារម្មណ៍លើយើងបើគេចាប់អារម្មណ៍លើយើងផងយើងមិនទៅជួយគេបានអញ្ចឹងដល់ពេលគេស្គាល់ហើយពិសេសជាងគេយើងភាពជាគំរូទោះយើងនៅកន្លែងណាក៏ដោយយើងជាប្តីយើងជាមិត្តភក្តិយើងជាមេគ្រួសារណាក៏ដោយភាពជាគំរូរបស់យើងគឺសំខាន់បំផុតបើយើងធ្វើចរិតមិនល្អយើងទៅនិយាយអ្នកណាគេស្ដាប់យើងបើគេមើលអ្នកនៅជុំវិញខ្លួនយើងគេឃើញថាយើងមិនកើតទេយើងមិនល្អទេយើងជាមនុស្សបែបហ្នឹងហើយយើងទៅនិយាយគេមិនស្ដាប់អញ្ចឹងបងប្អូនអរគ្នាគឺភាពជាគំរូគឺសំខាន់បំផុតសម្រាប់បងប្អូនអរគ្នាបើយើងចង់ធ្វើឲ្យចលនាយើងទៅមុខគឺយើងត្រូវភាពជាគំរូទី1និងការពង្រីកគំនិតទី2ទី3គឺចូលរួមថវិការាល់ខែផងបងប្អូននៅថៃបាទអរគុណជំរាបលាបងប្អូនអរគុណបាទសូមគោរពព្រះអង្គដែលមានវត្តមានគង់នៅទីនេះនិងសូមគោរពលោកពូផងដែរនិងបងប្អូនដែលចូលរួមវេទិកាអង្គវេទិកានៅប្រទេសថៃនេះទាំងមូលនេះខ្ញុំឈ្មោះផង់សេរីពៅមកពីខាងភូមិតាងែនឃុំតាក្រៀមហើយនឹងស្រុកបាណន់ចានៅក្នុងខេត្តបាត់ដំបងថ្ងៃនេះរៀងចង់ភ័យបន្តិចមកថ្ងៃនេះចង់និយាយរឿងបងប្អូនយើងដែលដើរពន្រីកគំនិតនៅក្នុងភូមិបន្តិចព្រោះអីមានភាកច្រើនណាស់ដែលជាប្រពន្ធជាប្តីដែលយើងមកធ្វើការនៅប្រទេសថៃនេះសូមកុំឲ្យខ្ញុំយំថ្ងៃនេះចាចង់និយាយថាជាប្តីនិងជាប្រពន្ធយើងធ្វើចលនាស្នូលមួយនេះយើងត្រូវទៅពុះពៀទាំងអស់គ្នាចាប់ដៃគ្នាឡើងដើម្បីយើងកសាងចលនា LDP យើងទាំងអស់គ្នាចលនាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យយើងនេះទាំងមូលព្រោះអីយើងអ្នកក្រោយទេដែលពូគាត់ហត់ច្រើនមកហើយហើយយើងអ្នកក្រោយនេះធ្វើដាច់ក្បាលចោលក្បាលដាច់កតុយចោលកតុយបណ្ដោយដូចថាយើងធ្វើដើម្បីចលនានឹងទៅមុខបើថាអ្នកលេងឆ្នោតវិញណាគឺយើងលេងឆ្នោតថ្នាក់ជាតិបើថាយើងត្រូវឆ្នោតនឹងព្រោះយើងចាក់លេខត្រូវហើយតែយើងត្រូវគឺយើងស៊ីមកប្រទេសបណ្ដោយនឹងហៅថាលេងឆ្នោតថ្នាក់ជាតិខ្ញុំនិយាយថ្ងៃវេទិកានៅក្នុងស្រុកនៅវិញនៅថ្ងៃមុនហ្នឹងនិយាយរឿងបានផ្លែដែរព្រោះអីបងប្អូនយើងក្តៅហើយណាមួយពេលថ្ងៃហើយថ្ងៃនេះខ្ញុំចង់និយាយមកផ្លែទៀតដែរព្រោះអីមានបងប្អូនយើងនៅចាំមានចំណាប់អារម្មណ៍និយាយច្រើនប៉ុន្តែបើអត់បាននិយាយទេខ្ញុំពិតជាស្ដាយណាស់ព្រោះអីយើងអត់ដឹងទេថាមានរឿងអីហ្នឹងកើតឡើងចំពោះយើងគ្រប់គ្នាព្រោះអីយើងមិនអាចមើលឃើញទេអបតិហេតុអីមួយដែលកើតឡើងចំពោះយើងគ្រប់គ្នានឹងយើងមិនអាចមើលឃើញបានមុនទេព្រោះអីយើងអត់ចេះប្រមាលមើលដូចព្រះទេដែលយើងធ្វើរឿងនេះគឺយើងធ្វើឲ្យអស់ពីទឹកចិត្តយើងបណ្ដោយទាំងប្តីទាំងប្រពន្ធបើថាប្តីនៅធ្វើការនៅប្រទេសថៃនេះ
គឺឲ្យប្តីនឹងព្រៃកំណត់នៅប្រទេសថៃហើយមើល Facebook មើលអីចឹងដូចថាយើងចេះតែដើរបាញ់ដើរចាក់ដើរជីកកកោះកកាយដើម្បីធ្វើចលនានឹងឲ្យទៅមុខបើថាគាត់អាពាកចេះនឹងគាត់អត់ត្រូវទេដល់វិញផ្អែមដល់ថាពាកផ្អែមមើលអត់ត្រូវទេអូមនុស្សនឹងជួយអត់បានទេមនុស្សនឹងទៅរួចបដ ாய் តែបើថាជាប្រពន្ធវិញបើថានៅខ្មែរយើងត្រូវដើរព្រៃកំណត់នៅតាមភូមិតាមស្រុកយើងនឹងឯងយើងដើរព្រៃឲ្យអស់ពីសមត្ថភាពយើងហើយដល់ពេលយើងគិតថារឿងនឹងឲ្យប្តីធ្វើទៅតែបើសិនតែយើងគិតតែរឿងប្តីធ្វើកាលណាបានវាបានដូចយើងរោស៊ីនៅក្នុងក្រុមគ្រួសារយើងអញ្ចឹងបើសិនជាយើងឲ្យប្តីរោទៅតែឯងណាយើងចាយលុយតែបើប្តីនឹងរោបានច្រើនខ្ញុំអត់ថាទេប៉ុន្តែនៅក្នុងក្រុមគ្រួសារខ្ញុំអញ្ចឹងរោបានតិចហើយអ្នកហូបនឹងច្រើនដល់ពេលអញ្ចឹងយើងត្រូវទៅជួយគ្នាអន្សំជួយគ្នាអីដូចប្រទេសយើងទាំងមូលអញ្ចឹងបើយើងនាំគ្នាធ្វើតែតិចតែប្រទេសនឹងកាលណាបានវាបានរីចម្រើនលឿនហើយអញ្ចឹងបានយើងជួយនាំគ្នាធ្វើដូចយើងសម្អាតអញ្ចឹងសម្អាតតែ2-3នាក់វាអត់បានស្អាតមកបាក់វែងនឹងមកទាំងអស់ហ្នឹងទេដូចប្រទេសយើងអញ្ចឹងហើយដល់ពេលយើងយល់ដឹងប៉ុណ្ណេះយើងបានស្អាតប៉ុណ្ណេះយើងចង់ស្អាតធំជាងនឹងទៀតហើយខ្ញុំចង់និយាយដើរបរិយាកំណត់នៅតាមភូមិដូចជានៅក្នុងក្រុមគ្រួសារខ្ញុំចង់និយាយថាបើមានឪពុកម្ដាយដែលមិនយល់អាណិតគាត់ណាគាត់អត់យល់តែមុនដំបូងមានអារម្មណ៍ថាខឹងដល់ពេលចាញ់មកពីវិបស្សនាមកបានដឹងថាជាឧបនិស្ស័យទេបងប្អូនខឹងគាត់គឺដូចថាវាជារឿងខុសហើយយើងខឹងគាត់ធ្វើអីបើគាត់យល់អត់បានហើយដូចថាយល់អត់បានអញ្ចឹងដល់ពេលយើងកាន់តែចាក់គាត់កាន់តែតោម្នាស់គាត់កាន់តែមានអារម្មណ៍ខឹងយើងមួយតលិចមួយតកើតអញ្ចឹងទៅដល់ពេលហើយយើងមិនដឹងថាត្រូវរកវិធីអីដើម្បីធ្វើឲ្យគាត់យល់គឺអត់មានវិធីអីទេវិធីតែមួយគាត់គឺជូនគាត់ឲ្យដល់ត្រើយតែប៉ុណ្្នឹងឯងនឹងជាវិធីតែមួយដើម្បីយើងធ្វើបានហើយធ្វើមកអស់ចិត្តយើងម្ដាយឪពុកគ្មានអ្នកណាថាមិនស្រឡាញ់ទេយើងស្រឡាញ់ទាំងអស់គ្នាម្ដាយឪពុកហើយដូចថាបងប្អូនយើងអ្នកយល់សម្ព័ន្ធមានការពិបាកច្រើននឹងរឿងនៅជាមួយម្ដាយឪពុកណាគឺវាមានរឿងពិបាកទាំងអស់គ្នាបណ្ដោយជាគៀងភ្លឺតែណាគឺភ្លឺតែតែនឹងឯងប៉ុន្តែអ្នកនយោបាយដែលចេញមកមានចិត្តស្មោះត្រង់ណាបេះដូងបរិស័ទដែលជួយចាត់ប៉ិតប្រកបណាគឺដល់ពេលភ្លឺមួយហ្នឹងគឺភ្លឺមកប្រទេសហ្មងណាដល់ពេលខ្ញុំនិយាយប្រាប់គាត់មួយគាត់អត់មានកន្លែងយល់បានខ្ញុំថាអស់ហើយប៉ុណ្ណេះឯងព្រោះអីវាអត់មានកន្លែងនិយាយអីទៀតទេដល់ពេលនិយាយពីរឿងពូអញ្ចឹងទៅគាត់ស្ដាប់ឮតែចេះហើយខ្ញុំមានអារម្មណ៍ថាប្រហែលជាម៉ែឥឡូវអញ្ចេះពុកម៉ែកុំស្ដាប់កន្លែងចេះឥឡូវស្ដាប់កន្លែងធေါ်វិញស្ដាប់កន្លែងអីផ្សេងដល់ពេលស្ដាប់ទៅក៏ថាងនិយាយអត់ព្រោះហើយឮតែចេះសោះអញ្ចឹងស្ដាប់បាត់ចម្រៀងអញ្ចឹងអត់មានកន្លែងនេះស្ដាប់ទៀតដល់ពេលទៅស្ដាប់បានតើដូចជាអត្ថាធិប្បាយឬមួយក៏ប្រសងអីចូលចាត់នឹងឯងខ្ញុំអញ្ចឹងឯងខ្ញុំចូលចាត់តែខាងនឹងឯងបើថាខាងពូនិយាយអីរឿងនយោបាយរឿងអីការលះបង់អីវិញស្ដាប់អត់បានទេហើយនឹងរឿងចេះតែខ្ញុំសួរថាម៉ែពុកឥឡូវម៉ែពុកនឹងធ្លាប់ចេះកូនអត់ហើយចេះនិយាយមិនធ្លាប់មកចេះរាល់ថ្ងៃក៏នៅតែចេះដែរអញ្ចឹងដល់ពេលម្ដាយឪពុកដែលចេះយើងនឹងចេះខ្ញុំនឹងឥឡូវពុកចេះកូនណាតែពុកក្នុងចិត្តពុកនឹងមិនអាយចង់ឲ្យល្អមិនចេះអូអញ្ចឹងពូអញ្ចឹងដែរពុកពួកឯងស្ដាប់កន្លែងនឹងតិចទៀតស្ដាប់កន្លែងចេះនឹងត្រូវអញ្ចឹងឯងអូវេចាអូដោយសារតែថ្ងៃនេះចង់និយាយច្រើនដែរតែបងប្អូនយើងចាំច្រើនដែរចាអរគុណច្រើនហើយខ្ញុំមកឈ្មោះសកុតគឺជាអ្នកដ៏មិនចៃខ្ញុំរស់នៅភូមិមេស្រុកទី7តែរងថ្ងៃនេះខ្ញុំមកធ្វើការនៅថៃនឹងទេ
ឺខ្ញុំនៅនឹងក្រុងថេបមែនទេខ្ញុំធ្វើការនៅរដ្ឋផាវអញ្ចឹងអឺថ្ងៃនេះខ្ញុំសូមនិយាយពីទឹកចិត្តរបស់ពួកយើងគឺជាអ្នកយល់អេលភីនតែងហើយពូក៏ធ្លាប់និយាយថាអឺគណៈបកសម្ព័ន្ធនៅបែបជាតបតាយមិនត្រឹមតែជាគណៈបកនយោបាយរបស់ពួកយើងទាំងអស់គ្នាទេតែគណៈបកសម្ព័ន្ធ LP គឺជាអឺមហាគ្រួសារមួយឬក៏ជាបងជាប្អូនជាកូនជាចៅហើយខ្ញុំក៏ពលអារម្មណ៍នោះនៅពេលពលអារម្មណ៍ពលអារម្មណ៍មួយនឹងត្រូវនៅពេលដែលថាអឺបងប្អូន LP របស់យើងក៏ជួបគ្រោះថ្នាក់អ្វីមួយអញ្ចឹងអារម្មណ៍នឹងដូចថានិយាយអត្រូវគឺពេលដែលតែបងប្អូនក៏មានគ្រោះថ្នាក់អ្វីមួយព្រាមគឺទឹកស្បែកយើងនឹងគឺហូរមកដោយអត់ដឹងខ្លួនហ្នឹងគឺដកដួលមែនទែនហើយខ្ញុំជួបបងប្អូនយើងមួយគ្រួសារធ្វើការនៅរ៉ាត់បូរីអឺធ្វើការនៅនឹងឯរ៉ាត់បូរីហើយកាលហ្នឹងខ្ញុំធ្វើការនៅហ្នឹងពេលថ្ងៃខ្ញុំឡើងហូបម៉ែហើយខ្ញុំបើសំឡេងពូស្ដាំហើយស្រាប់តែបងស្រីនេះហ្នឹងក៏ដើរមកដល់អឺក៏សួរខ្ញុំថាអឺស្ដាប់ពូវាសនាដែរខ្ញុំថាបាទខ្ញុំស្ដាប់តែប៉ុន្តែខ្ញុំទៅតែស្ដាប់ថ្មីថ្មីទេហើយក៏ប្រាប់ខ្ញុំថាអឺប្តីខ្ញុំក៏ស្ដាប់ដែរប៉ុន្តែប្តីខ្ញុំគឺជា LP ចាស់អញ្ចឹងខ្ញុំមានអារម្មណ៍ថាចង់ទៅជួបបងព្រាមប៉ុន្តែខ្ញុំមិនដឹងស្គាល់បងទេខ្ញុំមានអារម្មណ៍ថាទៅជួបបងព្រាមដល់ពេលល្ងាចខ្ញុំលើកការងារមកខ្ញុំមួយទឹកអីរួចខ្ញុំទៅជួបបងបំណងរបស់ខ្ញុំដែលថាទៅជួបបងហ្នឹងគឺចង់និយាយពីរឿងទស្សនៈអ្វីមួយដែលខ្ញុំយល់ថាគឺជា LP ចាស់អញ្ចឹងដល់ពេលទៅដល់ចូលឡើងកន្លែងក្តីហ្នឹងហើយធម្មតាយើងតូចយើងសួរថាបងបានអីបាយដល់ពេលត្រូវខ្ញុំសួរថាបងបានអីបាយគាត់ថាថ្ងៃហ្នឹងអត់មានអីហូបទេអង្គរហូបបងប្អូនអីលភីយើងទឹកខ្ញុំញ៉ាំហូចច្រងមកពេលគាត់ដឹងខ្លួនហើយមិនអញ្ចឹងបងដោយសារតែធ្វើការតកែគីអត់ទាន់មកលួយឲ្យអញ្ចឹងនៅតំបន់ហ្នឹងដាច់ស្យាលហើយតំបន់ព្រៃភ្នំហើយប្រពន្ធគាត់មានផ្ទៃពោះទៀតហើយគាត់ទើបឡើងមកថៃថ្មីថ្មីដែរហើយអង្គរក៏គាត់ហូបមីគាត់ហូបមីហើយនៅប្តីប្រពន្ធគាត់ហូបមីរួចក៏ដេកខ្ញុំមិនដឹងថានិយាយម៉េចដល់អញ្ចឹងហើយបងប្អូននៅតាមជនបទស្គាល់ហើយផ្លែតំពាំងជូរមិនតំពាំងម៉ៃជូរទេផ្លែតំពាំងជូរយើងអាខ្មៅខ្មៅប៉ុណ្ណឹងណាហើយគាត់នៅប្រពន្ធគាត់ដើរបេះតាមព្រៃឲ្យប្រពន្ធហូបព្រោះតែយើងមានលុយទិញអីឲ្យប្រពន្ធយើងហូបណាប្រពន្ធយើងមានផ្ទៃពោះហើយនៅតំបន់ហ្នឹងដាច់ស្យាលហើយនោះមានតែតំបន់ភ្នំអញ្ចឹងពេលនោះខ្ញុំនិយាយគាត់ទេហើយខ្ញុំក៏សុំគាត់មកវិញហើយខ្ញុំក៏ដកលុយឲ្យគាត់ទៅ200បានអញ្ចឹងគាត់អត់យកសោះខ្ញុំថាបងយកទៅយើងគឺជាបងប្អូនយើងទេខ្ញុំអត់យកទេបងខ្ញុំមិនយកទេខ្ញុំក៏ទៅលាក់លុយគាត់ខ្ញុំដល់ចេញមកដល់កន្លែងដែរគឺខ្ញុំដែរយំពោះព្រឹកណែខ្ញុំសុំចង់បញ្ជាក់ថាគឺទឹកចិត្តរបស់បងប្អូនអេលភីគឺសិតសឹងជឿថាដូចខ្ញុំសិតសឹងទាំងអស់ណែបាទសូមចាប់តែប៉ុណ្ណឹងបាទតោះសូមបងប្អូនអ្នកនៅក្នុងជួរចុះបាទជាបឋមខ្ញុំបាទសូមគោរពការថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គដែលគង់វត្តមាននៅក្នុងវេទិកាសាធារណៈនេះហើយសូមគោរពលោកគ្រូខឹមវិសនាដែលជាប្រធានរបស់គណៈបកសម្ព័ន្ធសម័យប្រជាសិទ្ធិបតៃនឹងសូមគោរពបងប្អូនទាំងអស់គ្នាដែលបានចូលរួមក្នុងវេទិកាសាធារណៈរបស់យើងក្នុងថ្ងៃនេះអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍ច្រើនណាស់ខ្ញុំសូមបន្ថែមទៅលើក្រុមបន្តិចតែខ្ញុំចង់ស្គាល់បងប្អូនដែលមកពីឈុនបុរីនៅចប់វេទិកាយើងទៅជួបគ្នានៅកន្លែងចុះវត្តមានខាងក្រៅបងដើម្បីយើង
សូមជា account Facebook និងលេខទូរស័ព្ទដើម្បីយើងចងក្រងជាក្រុមដើម្បីងាយតំណាក់តំណងគ្នានិងផ្ដល់ព័ត៌មានគ្នាហើយអត់មានអីច្រើនទេក្រោយចប់ប៉ុណ្ណឹងសូមប្រកាសសូមប្រាប់ពីទីលំនៅខ្ញុំបាទឈ្មោះរ៉េតរឿននៅខេត្តពោធិ៍សាត់ស្រុកបាកានឃុំតឡូបាទខេត្តពោធិ៍សាត់ឃុំតឡូស្រុកបាកានខេត្តពោធិ៍សាត់បាទសូមអរជួយអល់បងសូមអរគុណសូមឡើងឡើងជាបឋមខ្ញុំសូមក្រាបថ្វាយបង្គំព្រះធរៈនធរៈគ្រប់អង្គដែលគង់ជាវត្តមាននៅវេទិកាថ្ងៃនេះហើយក៏សូមជម្រាបសួរដល់លោកពូដែលបានមកចូលរួមនៅវេទិកាថ្ងៃនេះហើយក៏សូមជម្រាបសួរដល់បងប្អូនសមាជិក LLP ទាំងអស់ដែលបានចំណាយនៅពេលវេលាដើម្បីមកចូលរួមមកជួបគ្នានៅវេទិកានៅថ្ងៃនេះខ្ញុំបាទឈ្មោះឈុតថានីខ្ញុំមកទីនេះខ្ញុំជាសិស្សទេគឺខ្ញុំមកពីភាគឥសានរបស់ប្រទេសថៃអញ្ចឹងខ្ញុំឡើងមកថ្ងៃនេះខ្ញុំមានចំណាប់អារម្មណ៍4ចំណុចខ្ញុំសូមនិយាយខ្លីៗហើយនឹងនិយាយដំបូងចំណុចទី1គឺចំណុចទី1តាមរយៈការតាមដានស្ដាប់ LP វេទិកាដែលពូបានតែងតែឡើងវេទិកាទាំងនៅប្រទេសថៃហើយនិងប្រទេសកូរ៉េនៅទីនេះខ្ញុំបានចាប់អារម្មណ៍នឹងវេទិការបស់លោកសំរងស៊ីនៅប្រទេសម៉ាឡេស៊ីដូចគ្នាធម្មតាលោកសំរងស៊ីក៏ទៅដល់ណាវេទិកានៅប្រទេសណាក៏តែនិយាយថាគាត់នឹងអភិវឌ្ឍប្រទេសទៅឲ្យដូចប្រទេសនឹងដោយការគាត់ទៅជួបពលករនៅម៉ាឡេស៊ីក៏តែនិយាយថាគាត់នឹងអភិវឌ្ឍប្រទេសកម្ពុជាយើងឲ្យដូចម៉ាឡេស៊ីទាំងដែលគាត់មិនដឹងថាម៉ាឡេស៊ីជាប្រទេសបែបម៉េចតើប្រទេសក្នុងរបស់ម៉ាឡេស៊ីជាប្រទេសបែបម៉េចប៉ុន្តែ LP ទោះបីជាពូទៅធ្វើវេទិកានៅប្រទេសកូរ៉េជាប្រទេសដែលអភិវឌ្ឍយើងអាចនិយាយថាអភិវឌ្ឍជាប្រទេសដែលស្អាតមកធ្វើវេទិកានៅថៃក៏ LP មិនដែលប្រឆ្លំមាត់ថានឹងអភិវឌ្ឍតាមប្រទេសនឹងដែរត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់ឬក៏ដូចជាក៏ដូចជាចង់ផ្ញើទៅលោកសំរងស៊ីវិញដែរថា LP មានពុំនៃការអភិវឌ្ឍប្រទេសរបស់ LP ច្បាស់លាស់គឺមិនអភិវឌ្ឍតាមប្រទេសណាទាំងអស់ LP គឺនឹងកសាងប្រទេសមួយជាប្រទេសថ្មីជាគំរូថ្មីនៅអាស៊ីគឺជាពុំរបស់ LP ដែលជាឱសថមួយព្យាបាលទាំងជំងឺរបស់ប្រជាជនកម្ពុជាហើយក៏អាចឈានទៅអភិវឌ្ឍជាប្រទេសគំរូរបស់ពិភពលោកបានដែរគឺ LP ខ្ញុំសូមអរគុណនៅស្មារតីលះបងរបស់បងប្អូនខ្ញុំឃើញថាវេទិការបស់ LP នៅប្រទេសថៃគឺគ្មានថាវិការរបស់បកណារបស់បកមកជួយឲ្យបងប្អូនទាំងអស់គ្នាចេញទេគឺបងប្អូនចេញនៅថាវិការរៀងខ្លួនដើម្បីមកជួយរួមវេទិកាទាំងនេះតើស្មារតីដែលលះបងប្រយោជន៍តល់ខ្លួនដើម្បីមកជួយរួមមកកសាងប្រទេសបែបហ្នឹងតើអ្នកណាតតបជាប់តើលោកសំមីស៊ីអាចតបជាប់នៅស្មារតីបែបហ្នឹងបានឬអត់ចំណុចទី2ខ្ញុំចង់និយាយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តិចខ្ញុំសូមទទួលស្គាល់តាំងពីថ្ងៃដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឡើងកាន់ជានាយករដ្ឋមន្ត្រីថ្ងៃ14មករាឆ្នាំ85ខ្ញុំទទួលស្គាល់ថាក្នុងរយៈពេលដែលលោកនាយករដ្ឋមន្ត្រីឡើងកាន់អំណាចនឹងគឺវាពិតជាពិបាកព្រោះអីប្រទេសយើងនៅកំឡុងពេលនឹងវាស្ទើរតែគ្រប់វិស័យគឺពិបាកទាំងអស់មើលសម្លឹងមើលទៅប្រជាជនចាប់ពីពលពតគឺចូលដល់ក5គឺចាប់ក5ប្រជាជនសិតតែមានជំងឺស្ទើរតែលើភ្លេងខ្មោចរៀងរាល់ថ្ងៃនៅទីក្រុងភ្នំពេញក៏ដូចជាតាមខេត្តប្រជាជនក៏គ្មានគ្រប់ក្រសួងទាំងអស់ក៏គ្មានអញ្ចឹងវាពិតជាពិបាកហើយខ្ញុំក៏សូមអរគុណដល់លោកនាយករដ្ឋមន្ត្រីដែលបានជួយយាមក្នុងការកសាងប្រទេសមកបានពេលហ្នឹងប៉ុន្តែខ្ញុំក៏សូមបដិសេធនៅប្រព័ន្ធដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីខ្ញុំទទួលយកបេក្ខភាពរបស់លោកនាយករដ្ឋមន្ត្រីប៉ុន្តែខ្ញុំមិនទទួលយករចនាសម្ព័ន្ធនៃការដឹកនាំរបស់លោករដ្ឋមន្ត្រី
ដូចពូបាននិយាយទៅថាលោករដ្ឋមន្ត្រីក៏ដូចតាមស្ដាប់គាត់ចង់ដឹកនាំដល់99ឆ្នាំអូខេខ្ញុំសូមទទួលយកបេក្ខភាពលោករដ្ឋមន្ត្រីហ៊ុនសែនអាចដឹកនាំដល់99ឆ្នាំខ្ញុំសប្បាយចិត្តដែលលោករដ្ឋមន្ត្រីចង់ឲ្យការកាន់អំណាចតែខ្ញុំសូមយករដ្ឋមន្ត្រីវិញសូមតែដូរប្រព័ន្ធអញ្ចឹងលោករដ្ឋមន្ត្រីអាចកាន់អំណាចតចោះតែសូមដូរប្រព័ន្ធដឹកនាំព្រោះអីមើលតើប្រព័ន្ធនឹងខ្ញុំទទួលយកអត់បានព្រោះអីប្រព័ន្ធរបស់គាត់ចាប់កដោចវាយខេតតាមអំពើចិត្តគាត់ឃើញចវាយខេតនឹងអញ្ចឹងកដោពីខាងនេះទៅដាក់ខាងនោះចវាយនេះដាក់ខេតដកពីខេតនេះដាក់ខេតនោះដកខេតនោះដាក់ខេតនោះគឺគាត់អាចដោមនុស្សទេគឺគាត់ដោគាត់អាចដោប្រព័ន្ធតែគាត់ដោតែមនុស្សអញ្ចឹងវាជាប្រព័ន្ធមួយអត់អាចទទួលយកបានដោរដ្ឋមន្ត្រីគ្រប់ក្រសួងដោតទៅមកដោមកដោតទៅដោមកអញ្ចឹងវាអត់ឃើញខ្ញុំមិនអត់ឃើញខ្ញុំមិនឃើញថាវាពិតជាផ្លូវនាំទៅរកការរីកចម្រើនដល់យូរអង្វែងពិតប្រាកដខ្ញុំរត់ឃើញអញ្ចឹងខ្ញុំសូមជាសារមួយដែរគឺខ្ញុំចាញ់នឹងខ្ញុំសារមួយដែរថាខ្ញុំមិនបដិសេធបេក្ខភាពរបស់លោកនាយករដ្ឋមន្ត្រីទេតែខ្ញុំមិនទទួលយកនៅប្រព័ន្ធនៃការដឹកនាំរបស់លោករដ្ឋមន្ត្រីខ្ញុំសូមបើសិនជាលោកនាយករដ្ឋមន្ត្រីអាចផ្លាស់ប្ដូរប្រព័ន្ធបានខ្ញុំសប្បាយចិត្តលោកនាយករដ្ឋមន្ត្រីអាចកាន់អំណាចតចោះតែសូមអានប្រព័ន្ធថ្មីមិនជាប្រព័ន្ធបែបនឹងទេប្រព័ន្ធរដ្ឋការបច្ចុប្បន្នខ្ញុំទទួលយកបានប្រព័ន្ធតលការពុតពុកលួយស្ទើរគ្រប់ប្រព័ន្ធអញ្ចឹងខ្ញុំមានប៉ុណ្ណឹងហើយចំណុចមួយទៀតចំណុចចុងក្រោយហើយជាសារនេះគឺជាសារមួយខ្ញុំចង់ផ្ញើទៅបងប្អូនខ្ញុំដែរដូចជាលោកឪពុកអ្នកម្ដាយដែរតាំងពីតូចដល់ធំគឺខ្ញុំបានទទួលសេចក្តីស្រឡាញ់ពីឪពុកម្ដាយគឺគ្រប់យ៉ាងខ្ញុំចង់បានអីគាត់តែងតែជួយរហូតដល់ខ្ញុំរៀនដល់ប៉ុណ្ណឹងគឺគាត់ជួយរហូតខ្ញុំទទួលបាននូវការសេចក្តីស្រឡាញ់របស់គាត់ខ្ញុំសូមទទួលយកប៉ុន្តែថ្ងៃនេះកូនចង់ផ្ញើថាកូនបានទទួលរបស់ល្អវិញមួយដែរកូនក៏ចង់ផ្ញើរបស់នឹងទៅឲ្យម៉ែក៏ដូចបងប្អូនខ្ញុំថាសូមបើកចិត្តទទួលយករបស់ល្អដែលប្អូនមានចិត្តចង់ជូនទៅឪពុកលោកឪពុកហើយអ្នកម្ដាយហើយនឹងបងប្អូនខ្ញុំវិញដែរថារបស់ល្អនឹងជារបស់ល្អដែលចេញពីចិត្តហើយខ្ញុំចង់ឲ្យគាត់បើកចិត្តស្ដាប់វិញដែរប៉ុណ្ណឹងហើយមួយទៀតហើយជាសារនេះជាសារទៅមិត្តភក្តិរបស់ខ្ញុំមិត្តភក្តិរបស់ខ្ញុំច្រើនគួរសមដែរតាំងពីរៀនមកភិកច្រើនគេថាអ្នកយល់ LP សិតតែពួកឆ្លើយអត់ស្គាល់ដឹងគុណឪពុកម្ដាយត្រង់គុណឪពុកម្ដាយនេះពូបានអធិប្បាយច្រើនមកហើយច្រើនលើកច្រើនសាររឿងគុណឪពុកម្ដាយថ្ងៃនេះខ្ញុំចង់បញ្ជាក់តមិត្តភក្តិរបស់ខ្ញុំវិញទាំងអស់ថ្ងៃហ្នឹងខ្ញុំថាលក្ខណៈរបស់ឪពុកម្ដាយមានគុណឪពុកម្ដាយមានពីរមិនមែនឪពុកម្ដាយកើតមកមានគុណតែម្ដងទេអត់មែនសុទ្ធតែឪពុកម្ដាយមានគុណទេគឺឪពុកម្ដាយបង្កើតកូនមកដោយស្មារតីទំនួលខុសត្រូវចិញ្ចឹមកូនដោយសេចក្តីស្រឡាញ់ក្តីអាណិតចង់កូនបានល្អនឹងជាឪពុកម្ដាយដែលមានគុណហើយឪពុកម្ដាយដែលបង្កើតកូនមកយកកូនទៅចោលកើតកូនដើម្បីរំពឹងពីប្រយោជន៍របស់ឪពុកម្ដាយអពីកូនមកវិញឪពុកម្ដាយបែបហ្នឹងចាត់ទុកជាបុព្វការីជនរបស់យើងទេប៉ុន្តែជាទូនីតិរបស់កូនត្រង់នេះខ្ញុំញែកឲ្យដាច់អពីគុណរបស់ឪពុកម្ដាយនិងទូនីតិរបស់កូនតើមិត្តភក្តិរបស់ខ្ញុំតែងតែថាអ្នក LP សាក់គ្មានឆ្លើយគឺជាកាតព្វកិច្ចរបស់កូនទៅវិញទេទោះបីកូនថាកូនមានកាតព្វកិច្ចយ៉ាងណាចំពោះឪពុកម្ដាយថាតើកូនមានទំនួលខុសត្រូវយ៉ាងម៉េចទោះបីជាឪពុកម្ដាយយ៉ាងណាក៏ដោយមិនមានគុណឬមិនមានគុណតែកូននៅតែបម្រើអនុគឺជាកាតព្វកិច្ចរបស់កូនគឺជាកិត្តិយសហើយនិងតម្លៃរបស់កូនទៅវិញទេអញ្ចឹងត្រង់ចំណុចថាគុណរបស់ឪពុកម្ដាយនឹងត្រូវញែកឲ្យដាច់អំពីគុណរបស់ឪពុកម្ដាយនិងកាតព្វកិច្ចរបស់យើងថាមិនមែនគ្រប់តែឪពុកម្ដាយទាំងអស់មានគុណនោះទេប៉ុន្តែយើងជាកូនក៏មិនត្រូវគិតថាឪពុកម្ដាយគ្មានគុណយើងមិនត្រូវលវិលវល់នោះគឺជាកាតព្វកិច្ចរបស់យើងទៅវិញ
ថាយើងមានកាតព្វកិច្ចយ៉ាងណាចំពោះពុកម្ដាយរបស់យើងទោះបីឪពុកម្ដាយរបស់យើងមកកើតមកក្នុងគោលងអ្វីក៏ដោយអានឹងជាតម្លៃរបស់យើងទៅវិញដែលមានចំពោះពុកម្ដាយរបស់យើងហើយតាំងចំណុចនេះតាំងពីខ្ញុំយល់អេលីភីមកខ្ញុំសូមប្រាប់ថាមិត្តភក្តិដែលតែងថាខ្ញុំឆ្លើយនឹងគេបានស្គាល់ខ្ញុំពីដំបូងមកហើយថាខ្ញុំជាក្មេងឆ្លើយមានក៏អត់ត្រង់នឹងគឺជាតម្លៃរបស់ខ្ញុំទេថាខ្ញុំតាំងពីខ្ញុំយល់អេលីភីមកខ្ញុំជាក្មេងឆ្លើយឬមកខ្ញុំក្មេងអ្វីគឺជារឿងរបស់គេតែខ្ញុំនៅទីខ្ញុំខ្ញុំសប្បាយចិត្តដែលអ្នកដែលមិត្តភក្តិទាំងអស់ហ្នឹងខ្ញុំសប្បាយចិត្តដែលពួកគេមិនគេថាខ្ញុំឆ្លើយហើយគេឈប់ប្រាប់អានរបស់ខ្ញុំអានេះខ្ញុំសប្បាយចិត្តខ្ញុំបានជំរុះមិត្តភក្តិដែលមិនមានជាមិត្តភក្តិពិតប្រាកដបានច្រើនតាំងពីខ្ញុំយល់ LP មកហើយបច្ចុប្បន្នខ្ញុំមានមិត្តភក្តិច្រើនចាប់ទៅថាច្រើនអ្នកដែលយល់ LP ហើយគេនៅតែរាប់អានដោយសារអីដោយសារស្មារតីហើយនឹងជាតម្លៃរបស់ខ្ញុំផ្ទាល់ថាខ្ញុំជាមនុស្សបែបម៉េចដែលគេនៅបន្តរាប់អានដូចមុនដែរអត់បាទខ្ញុំសូមចាប់ចំណាប់អារម្មណ៍ទៅប៉ុណ្្នឹងបាទសូមអរគុណសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលនៅមានវត្តមាននៅទីនេះក្តីនៅតាមខាងប្រទេសយើងក្តីក៏សូមគោរពបាទខ្ញុំអត់មាននិយាយច្រើនទេបានប្រហែលជាពេលវេលាប្រក្រតីបាទតែ5នាទីនេះខ្ញុំឡើងមកបកតៃចំពីរឿងយើងខ្ញុំផ្ទាល់ដែលខ្ញុំបានគិតឃើញនៅក្នុងជាសមាជិក LP របស់ក្រុមយើងបាទឥឡូវនេះខ្ញុំសូមណែនាំខ្លួនខ្ញុំឲ្យបងប្អូនស្គាល់ខ្ញុំបាទមកអុកចាន់ផននៅភូមិសំរោងឃុំមន្លីស្រុកអង្គរបរិយខេត្តតាកែវបាទសប្តាហ៍ខ្ញុំធ្វើការនៅស្រុកថៃនៅខេត្តជុនបុរីអំភើផានថងបាទពេលនេះជាដំបងខ្ញុំសូមលើកការចង់រិះគន់បន្តិចណាបងប្អូនកុំច្រឡំរិះគន់រឿងខាងក្រុម LP យើងព្រោះអីខ្ញុំគិតថាខ្ញុំជាមនុស្សថ្មីអត់សូវយល់ច្បាស់អំពីស្បាប់ទំនៀមទម្លាប់នៅក្រុម LP ហ្នឹងទេអញ្ចឹងពេលដែលខ្ញុំមកដំបងខ្ញុំរាក់ទាក់គាត់ជំរាបសួរគាត់មានបងប្អូនខ្លះគាត់ដូចជាសោះកើតអញ្ចឹងណាអត់មានយកមានអត់មានអារម្មណ៍មួយថាអារម្មណ៍មួយថាជាបងជាប្អូនអញ្ចឹងណាអញ្ចឹងមានបងប្អូនមួយដូចខ្ញុំគិតដូចខ្ញុំដែរព្រោះគាត់ថាគាត់សួរខ្ញុំថាបងខ្ញុំមកហ្នឹងដូចហាក់មានអារម្មណ៍ថាដូចឯកកោហាក់មិនអញ្ចឹងបានថាឯកកោព្រោះអីពេលដែលខ្ញុំស្វាគមន៍គាត់ជំរាបសួរគាត់គាត់បងប្អូនខ្លះគាត់អត់មានរាក់ទាក់អញ្ចឹងណាឬក៏អត់មានញញឹមដែលថានឹងការរាប់អានជាបងជាប្អូនអញ្ចឹងណាបាទឥឡូវអានេះខ្ញុំរិះគន់នៅក្នុងក្រុមឥឡូវខ្ញុំសូមលើករឿងខ្ញុំផ្ទាល់ខ្ញុំតាំងពី93មកលោកដល់បច្ចុប្បន្នហ្នឹងគឺខ្ញុំមកដែរចូលខាងគណៈបកណាមួយជាជនក៏អត់សង្គ្រោះជាតិក៏អត់ដែរបងប្អូនបែបគេថាបែបជាមនុស្សតាមសង្គមតាមការពិតមែនណាបងប្អូនខ្ញុំគិតឃើញថាមូលហេតុដែលខ្ញុំមកចូលអត់បានបោះឆ្នោតដែលខ្ញុំបោះបង់សិទ្ធិរបស់ខ្ញុំហ្នឹងគឺខ្ញុំមើលឃើញថាគាត់វាអត់មានបានប្រយោជន៍អីសោះអត់បានថាអត់បានប្រយោជន៍បងប្អូនគិតមើលមើលគ្រប់គ្រងប្រទេសដឹកនាំប្រទេសអត់មានរីកចម្រើនមានតែហិនបាទមានតែហិនតាំងពីព្រៃឈើតាំងពីក្តីឃ្លីដងតិចដងតិចដងតិចអស់លីងហើយបើបដឲ្យគាត់តែអញ្ចឹងចុះឥឡូវខ្ញុំនៅខ្ញុំជាអាយុប៉ុណ្ណឹងខ្ញុំបាត់បង់ប៉ុណ្ណឹងចុះមិនកូនខ្ញុំបាត់បង់ប៉ុណ្ណាទៀតទៅបាទអាហ្នឹងជាបញ្ហាដែលខ្ញុំត្រូវលើកមកនិយាយហើយមួយទៀតខ្ញុំចង់លើកឡើងអំពីរឿង
យើងខ្ញុំដែលមិនតន់ខ្ញុំនិយាយមិនតន់ចប់ទៅកាត់ទៅនោះខ្ញុំលើកខ្ញុំតល់ថាខ្ញុំអត់ដែលបានចូលគណៈបកខាងណាទេខ្ញុំគិតថាបងប្អូនគិតថាខ្ញុំនឹងជាមនុស្សក្រៅសង្គមហើយជាមនុស្សអាត្មានិយមបាទបងប្អូនគិតអញ្ចឹងពេលពីមកបងប្អូនគិតអញ្ចឹងត្រូវហើយខ្ញុំអាត្មានិយមជាមនុស្សក្រៅសង្គមមែនតែរយៈពេលក្រោយមកពេលដែលខ្ញុំបានតាមដាន LP រយៈពេល6ខែនេះមកខ្ញុំបានដឹងច្បាស់ដឹងច្បាស់មិនមែនមិនដឹងច្បាស់ទាំងអស់ទេព្រោះខ្ញុំរយៈពេល6ខែអត់ដឹងច្បាស់អស់ទេបងប្អូនដឹងថាលោកពូគាត់មានប្រសាសន៍ត្រូវបានថាត្រូវគឺគាត់ខំប្រឹងប្រែងគាត់ខំជេរខំថាហ្នឹងដើម្បីដាស់តឿនសេចក្តីអារម្មណ៍របស់កូនខ្មែរយើងនៅក្នុងប្រទេសហ្នឹងដើម្បីក្រោកឡើងបាទដើម្បីក្រោកឡើងដល់ដល់ហើយពូនពូនផ្ដុំជាក្រុមដើម្បីដោកឡើងតស៊ូនៅក្នុងប្រទេសខ្មែរយើងដើម្បីប្រឆាំងនៅដែលហៅថាអំណាចផ្ដាច់ការអំណាចដែលអត់មានសិទ្ធិសេរីភាពបាទរងហើយបងប្អូនរងហ្នឹងខ្ញុំថាមានសិទ្ធិអត់មានសិទ្ធិទេណាចង់គេឈូសយកដីបងប្អូនប្រហែលក៏បងប្អូនអត់មានសិទ្ធិទៀមទាដែរណាហើយណៃទៀមទាខ្លាំងហើយទៀមទាខ្លាំងបាញ់ឲ្យចោលលើហ្នឹងអាយខ្លាំងអាហ៊ានអញខ្សែធំខ្សែហ៊ុនណាហ្ឡូមានខ្សែធម្មតាណាហ្ឡូបងសូមជួយសង្ខេបដល់ពេល5នាទីហើយបាទឥឡូវជាបញ្ចប់អញ្ចឹងអត់ចប់ទេពួកគ្នានៅច្រើនបាទបាទឲ្យជាបញ្ចប់ខ្ញុំសូមអរគុណបងប្អូនទាំងអស់ដែលបានត្រាំត្រោហើយនឹងស្វាគមន៍ខ្ញុំដែលបានជាសមាជិកថ្មីចូលក្នុងក្រុម LDP នេះបាទសូមអរគុណបាទជំរាបសួរបាទសូមបន្តទៀតសូមគ្នាយើងបន្តទៀតខាងនេះដែរមែនទេខាងនឹងដែរហ៎សូមគោរពជំរាបសួរបងប្អូន LP ទាំងអស់គ្នាខ្ញុំសូវចេះនិយាយច្រើនមកលើកទី1ចង់និយាយឡើងវិញរឿងខ្មែរយើងនៅកម្ពុជាលើហៅថាខ្មែរលើហ្មងសង្កេតថាផ្លិចសញ្ជាតិដើមមកខ្លួនឯងរាល់ថ្ងៃនេះចំណុចខ្ញុំនៅមួយកម្ពុជាលើរាល់ថ្ងៃខ្ញុំយល់ថាអញ្ចឹងហ្មងខ្ញុំតែងសួរវាហែងសញ្ជាតិដើមមកពីណាវាឆ្លើយប្រាប់ថាអញថៃអាខ្លាំងនេះខ្លាំងអញមកពីឥណ្ឌូនេស៊ីណាមកវិចិននេះណានោះសញ្ជាតិដើមមកវាទៅវិញអញ្ចឹងខ្ញុំចេះឆ្ងល់ចុំវាឯងនិយាយខ្មែរបានថាអេអញដឹងដែរអញឮគេនិយាយចេះនិយាយតាមគេទៅវិញអញ្ចឹងទៅខ្ញុំចង់សួរទៅវាខ្ញុំសួរទៅវាវិញទៀតថាហើយដឹងភាសាខ្មែរនឹងពិបាកនិយាយប៉ុណ្ណាអត់បើគ្មានឈាមជាខ្មែរទេឯងសួរសៀមនៅកដាកដាលពួកអាកូនសៀមជួនកាវាប្រើប្រាស់ពាក្យថាសៀមនឹងវាអត់យល់ពាក្យថាសៀមមានន័យថាម៉េចទៀតផងជាពិសេសខ្មែរសរិនស៊ីសកេតនឹងសួរបងនឹងសកេតមើលសៀមមានន័យថាម៉េចអត់ដឹងទេហើយមួយទៀតសៀមហើយយួនវាចេះហៅដែរប៉ុន្តែវាអត់ដឹងមានន័យថាម៉េចទេអត់ត្រូវនឹងអញ្ចឹងទៅពេលទៅសួរវាថាហែងមកពីខាងណាអេសញ្ជាតិដើមមកពីណាវាថាអញថៃចុះមែនហែងនិយាយខ្មែរនេះសារដើមវិញដល់ពេលចឹងទៅសួរវាចុះឡើងចឹងអញថាអញគួរអញចង់និយាយថាគួរអាណិតខ្មែរអញនៅកម្ពុជាលើណាបើសិនជាគេចេះគិតដល់សញ្ជាតិដើមរបស់ខ្លួនឯងដូចជាសហរដ្ឋអាមេរិកដែលខ្ញុំធ្លាប់ឮលោកគ្រូសាស្ត្រាចារ្យនិយាយគេបើកសាលាបរៀនភាសាសញ្ជាតិដើមរបស់យើងឡើងវិញដូចថាអ្នកណាជាខ្មែរអញ្ចឹងគេបើកបរៀនយ៉ាងហ្នឹងខ្ញុំមិនដឹងថាពិតឬមិនពិតទេតែបើសិនជាមានអញ្ចឹងមែនខ្ញុំជឿជាក់ថាសៀមរងថ្ងៃនេះមានតលាវទេខ្ញុំទៅណាក៏មានតែភាសាលាវដែរសង្កេតថាទូទៅមកប្រទេសហើយមិនថាកដាក្រុងមិនជឿសួរបងប្អូនពលករថៃនៅថៃហ្នឹងសង្កេតថាទូទៅប្រើប្រាស់ភាសាលាវហើយគេហៅភាសាឥសានហើយមួយវិញទៀត
ចង់និយាយថាភាសាខ្មែរដែលប្រើប្រាស់នៅសិរិនរងថ្ងៃខ្ញុំសួរទៅវាថានៅខាងថ្ងៃរងថ្ងៃគេនិយាយភាសាអីវាថា 40% និយាយខ្មែរហើយ 60% ទៀតនិយាយសៀមវិញនិយាយចឹងឯងពេលចឹងទៅខ្ញុំចេះថា 3-4 ឆ្នាំទៀតអាចនឹងលុតអត់ភាសាខ្មែរវាថាមើលមិនដឹងដែរបើទៅនៅឯងពេលឲ្យលុតទៅទៀតហើយនិយាយភាសាអីជួនសៀមជួនខ្មែរហើយចុះជាទូទៅវាថាវានិយាយភាសាសៀមដល់ពេលអញ្ចឹងទៅភាសាខ្មែរក្រមយើងនេះឯខ្មែរយើងនៅនៅកម្ពុជាលើភ្លេចខ្លួនថាខ្លួនឯងជាខ្មែរបាត់ទៅហើយសឹងថាទូទៅ 100% តែឃើញទឹកចិត្តបងមួយសង្កេតមិញនៅខាងណាទេមិញស្ដាប់ LDP យល់គួរកោតសរសើរមែនតើហើយស្ដាប់ខ្មែរបាននិយាយខ្មែរខ្ញុំរកឃើញចំណុចចង់ខ្មែរចង់និយាយខ្មែរឲ្យនិយាយមួយមួយខ្មែរកម្ពុជាលើបើថាចង់និយាយខ្មែរឲ្យលឿនដូចខ្មែរកដាលយើងហ្មងគឺនិយាយអត់បានទេអញ្ចឹងនិយាយមួយមួយឲ្យចេញឲ្យយល់ឲ្យស្ដាប់បានដល់ពេលអញ្ចឹងទៅបើថាតែនិយាយញាប់ពេកអត់ដឹងខ្មាតតែខ្មាតចេះខ្មាតចោះចឹងវាអត់កើតជាប្រយោជន៍អញ្ចឹងខ្ញុំសុំប៉ុណ្ណេះចោះព្រោះឯងតិចទីកន្លែងខ្ញុំមកខ្ញុំសុខណាស់ខ្ញុំខែកំពង់ចាមតែរហងថ្ងៃខ្ញុំធ្វើការនៅខាងសមុទ្រប្រកាន់ខាងបាងភ្លីនៅជាប់បាងណាជាប់បាងណាត្រាតដែរនៅខាងកម20អញ្ចឹងប៉ុណ្ណេះចោះអរគុណបាទអរគុណអរគុណចោះសុំជួយមកវិញបន្តទៀត5នាទីណាទៅដល់ខ្ញុំកាត់ជាបឋមខ្ញុំបានសូមគោរពព្រះតេជគុណដែលគង់នៅទីនេះហើយនឹងសូមគោរពលោកពូដែលជាទីគោរពហើយចុងក្រោយមកគោរពបងប្អូនយើងដែលជាគ្រួសារមហា LP យើងទាំងអស់គ្នាដែលបានមកចូលរួមនៅក្នុងទីនេះបាទតែខ្ញុំគ្មានអ្វីផ្លែកពីបងប្អូននឹងទេតែខ្ញុំគ្រាន់តែចង់មកបង្ហាញមុខថាមានខ្ញុំម្នាក់ដែលជាអ្នកយល់ LP ម្នាក់ដែរហើយខ្ញុំចង់ប្រាប់ពីទីលំនៅរបស់ខ្ញុំនៅស្រុកខ្មែរខ្ញុំនៅខេត្តសៀមរាបស្រុកអង្គរជុំភូមិបេងឃុំដនពេងបាទតែខ្ញុំនៅថៃនៅសមុទ្របាកានខេត្តសមុទ្របាកានគិងកែវបាងភ្លីបាទហើយខ្ញុំសូមកោតសរសើរដល់បងបងយើងបងប្អូនយើងដែលបានធ្វើជាកម្លាំងចលករនៅថ្ងៃនេះដែលបានរួបរមគ្នាមកដើម្បីបង្កើតបានមកជាក្រុមមួយដែលយើងបានចូលរួមគេហៅថាជាមហាគ្រួសារ LP ខ្ញុំត្រេកអរជាមួយបងប្អូនយើងដែលមានជាកម្លាំងចលករនិងជាគំរូក្នុងការដឹកនាំជីវិតឆ្ពោះទៅរកភាពប្រសើរឡើងដោយមើលឃើញថាពួកយើងទាំងអស់គ្នាគឺយើងប្រឹងព្យាយាមដើម្បីបបហេតុមួយដែលយើងត្រូវការជាចាំបាច់នៅក្នុងការរស់នៅប្រចាំថ្ងៃរបស់ពួកយើងមើលឃើញថាពួកយើងទាំងអស់គ្នាដែលជាកម្លាំងចលករនិងជាប្រមុខទាំងអស់គ្នាមើលឃើញថាពិបាកមែនខ្ញុំធ្លាប់ដើរធ្វើជាប្រមុខគេនៅក្នុងឃុំមួយមើលឃើញថាដោយលពូថាជាកម្លាំងស្នោមើលឃើញថាពិបាកមែនទែនពិបាកហើយខ្ញុំសូមកោតសរសើរដល់បងបងប្អូនប្អូនទាំងអស់គ្នាដែលកើតបានធ្វើជាប្រមុខហើយចង់ក្រងគ្នាមកជាថ្ងៃនេះខ្ញុំសូមគោរពសរសើរនិងលើកទឹកចិត្តអ្នកទាំងអស់គ្នាហើយជាចុងក្រោយខ្ញុំសូមជូនពរបងប្អូនយើងទាំងអស់គ្នាដែលជាមហាគ្រួសារ LP យើងចង់រំលឹកនឹកដល់ទេវតាឆ្នាំចាស់ឬក៏ឆ្នាំថ្មីសូមអោយជួយអោយពរបងប្អូនយើងទាំងអស់គ្នាសូមអោយមានរទ្ធីដងអាចមានរដ្ឋអំណាចថ្លៃបវរ
លះបងដោយស្មោះសរដែលចំពោះត្រេកអរក្នុងការងារទាំងអស់នេះសូមឲ្យបងមានបំណងឬក៏គោលបំណងអ្វីបងសូមឲ្យបានសម្រេចជាសថាពរកុំបីអខានឡើយបានសូមអរគុណលោកបងអូនឡើងអូនសូមគោរពអ្នកទាំងអស់គ្នាសូមគោរពលោកពូខ្ញុំនឹងនិយាយលឿនបន្តិចហើយខ្ញុំមិនមែនជាសមាជិកគណៈបក LDP ទេខ្ញុំគ្រាន់តែមកចូលរួមនេះព្រោះថាខ្ញុំអត់មានកន្លែងទៅថ្ងៃសាមួយហ្នឹងខ្ញុំមកហ្នឹងទៅពីណាគេជានិស្សិតរៀននៅថៃមានច្រើនខ្ញុំចង់ដឹងបន្តិចអត់មានទេអូខេអឺខ្ញុំចង់និយាយរឿងលឿនបន្តិចចង់ថាចេះពិសេសគឺប្រសិទ្ធតតងជាមួយនឹងនៅក្នុងការរៀបចំកម្មវិធីអឺគេខ្ញុំលើតាមគេថា LDP រៀបចំកម្មវិធីក៏ល្អខ្ញុំមកមើលគឺខ្ញុំឃើញទទួលស្គាល់ថាមានកន្លែងមួយចំនួនល្អប៉ុន្តែមួយចំនួនមួយទៀតក៏ខ្វះខាតដែរហើយអ្វីដែលខ្វះខាតជាងគេនិយាយពីនេះវិញទទួលទៅចង្កាខ្ញុំស្ដាប់លោកពូដែរពេលតែគាត់និយាយប៉ុណ្ណឹងពេលតែគាត់និយាយចប់ហើយនៅពេលដែលដល់វេនដែលសមាជិកគាត់ឡើងមកបកស្រាយទទួលទៅខ្ញុំឈប់ស្ដាប់ពួកអីគេព្រោះថាបទពិសោធន៍ដែលយើងជួបមកវាប្រហែលគ្នាហើយអ្វីដែលគាត់និយាយវាមិនខុសពីលោកពូនិយាយទេលោកពូគាត់និយាយហើយលោកពូនិយាយបានល្អជាងទៀតអញ្ចឹងចង់ចំណុចហ្នឹងវាធ្វើឲ្យចំណាយរយៈពេល 3-4 ម៉ោងដែលគាត់ឡើងមកនិយាយហ្នឹងវាអត់សូវមានតម្លៃមកឲ្យខ្ញុំណាព្រោះខ្ញុំស្ដាប់តែលោកពូបានហើយបទពិសោធន៍ស្ដាប់ទៅអូខេបងឯងដូចខ្ញុំដែរបងឯងដូចខ្ញុំដែរអញ្ចឹងនិយាយពី lesson learn ដែលខ្ញុំ learn ពីគាត់អត់សូវមានហើយតកតងជាមួយនឹងបញ្ហាមួយចំនួនដែលខ្ញុំឃើញគឺទី1ឧមាថាដូចជាផ្លាកមួយចំនួនគាត់នៅមានទសេខុសដែរដូចជានៅទសេនយោបាយឡើងអញ្ចឹងមានន័យថាប្រហែលជាគាត់ធ្វើហ្នឹងអត់មានពាក្យអ្នកត្រួតពិនិត្យអញ្ចឹងអសរវាយជាងមកព្រិនខូចទៅខូចហីគឺខូចហើយមួយទៀតទងជាតិខ្មែរយើងទៅនេះទៅមើលពីចងាយមកអត់ឃើញទងជាតិខ្មែរព្រោះឯងក្លើ background ហើយនឹងក្លើអាពួកគៀវរបស់ខ្មែរវាស្ដៀងគ្នាអញ្ចឹងវាមិនអីទេតាមពិតទៅវាគ្រាន់តែថាយើងមើលពីចងាយមកវាអត់ professional អញ្ចឹងហើយមួយទៀតអង់គ្លេសដូចជាជទូទៅអា second ហ្នឹងគេដាក់ the second forum ហ្នឹងយ៉ាងហ្នឹងចំណុចខ្ញុំនិយាយខ្លីៗហើយតកតងជាមួយនឹងការចេះមួយដែរខ្ញុំស្ដាប់លោកពូចេះព្រោះប៉ុន្តែសមាជិកយើងជាអត់ព្រោះទេប៉ុន្តែហើយមានន័យថាបើសិនជាយើងនិយាយខ្លីទៅដូចមកថារឿងខាត់សខីមហ្នឹងដែររឿងទីកោហ្នឹងដែរខ្ញុំមានមិត្តភ័ក្ដិ LDP មានប្រជាជនក៏មានសកលជាតិក៏មានប៉ុន្តែជាទូទៅនៅពេលដែលឃើញមិត្តភ័ក្ដិខ្ញុំដែរខ្ញុំជាទូទៅពួកគាត់កម្រនឹង share ឲ្យចេះអ្វីពួកគាត់អត់ចេះប៉ុន្តែលោកពូចេះស្អកខុសគ្នាយើងទទួលស្គាល់យើងទទួលស្គាល់អញ្ចឹងមានថាឥឡូវមកដល់នេះបើទោះចេះពួកយើងក្មេងៗហ្នឹងចេះក៏អត់មានប្រយោជន៍ដែរព្រោះថាអ្នកស្ដាប់វាយល់គឺយល់ហើយហើយទោះយើងចេះតិចទៀតក៏គាត់មិនយល់ដែរគាត់តែប៉ុណ្ណឹងអញ្ចឹងចេះគាត់ធ្វើអីណាមកយើងអាក្រក់ហ្នឹងយើងមិនមែនថាយើងធ្វើចង់ឲ្យគេស្រឡាញ់យើងប៉ុន្តែយើងធ្វើឲ្យមួយបែបប្រយោជន៍ហើយមួយទៀតពូមានភាសាថាស្អីអឺអ្នកមានរាសាខ្យត់ដោយសម្ពុតពត់ពីក្រៅអ្នកប្រែរាសាខ្លៅដោយសម្ពើពងសម្បានយើងអាចគិតបានទេពួកគាត់ជាមនុស្សខ្លៅពួកយើងអ្នកប្រាជ្ញកុំចេះគាត់អីទុកឲ្យរឿងមួយចំនួនទុកឲ្យពូធ្វើហើយរឿងហ្នឹងខ្ញុំគិតឃើញអញ្ចឹងភាសាចេះខ្ញុំគិតលេខបាល់តតហើយនៅសាលាខ្ញុំមហិដុនហ្នឹងទៅតតបូរភាតតអីពួកខ្ញុំអត់មានអ្នកចេះតតបាល់ទេពួកខ្ញុំចេះប្រហែលអ្នកឯងតតបាល់ហ៎ប៉ុន្តែពួកខ្ញុំមានធីមខ្ញុំគឺមានអ្នកនេះអ្នកចាំមើលបាល់អ្នកនេះអ្នកការពេលនេះគឺធ្វើការឲ្យចលោកចលងគ្នាអញ្ចឹងលទ្ធផលជាទូទៅបានល្អព្រោះថាអីយើងចែកការងារធ្វើយើងមានថាឥឡូវថាអូខេដូចជាពួកគាត់បកកែបដៅពួកគាត់ចេះស្ដាប់សោចណាប៉ុន្តែពួកខ្ញុំមើលក៏មិនថាពួកយើងចេះមួយចំនួនខ្ញុំស្ដាប់ទៅរៀងអង្អន់ចិត្តហើយគាត់នឹងគាត់ទៅពេលអញ្ចឹងទៅហើយទៅពេលអ្នកផ្សេងទៀតគាត់យល់ឡើងមកអញ្ចឹងហើយមួយទៀតតកតងជាមួយនឹងការ register ដែលគាត់ដាក់អាកន្លែងតុក register អញ្ចឹងប្របាក់ដើមមកជួយបញ្ចុះឲ្យដាក់បត្រង់នេះវិញហើយមួយទៀតតកតងជាមួយការឈរអ្នកខ្ញុំអត់បានញ៉ាំបាយថ្ងៃផងតែមិនទៅហើយព្រឹកឡើងខ្ញុំឡើងពីនោះតាំងពីម៉ោង2ព្រលឹមដែរហើយញ៉ាំបានចេញបានមួយ
កន្លែងនេះបើសិនជាបងអាចបងអាចថាអមថាឥឡូវមានម្នាក់20នាក់ឲ្យឡើងឲ្យគាត់សរសេរក្រដាស់ឲ្យបងមកដល់ពេលហ្នឹងបងអានមកមានអ្នកល្អមានអ្នកល្អលោកថាងឈរឡើងហត់ហ្នឹងមានអ្នកនិយាយហើយមួយទៀតមានអ្នកនិយាយទៀតគឺថាអ្នកមួយចំនួនដែលគាត់ឡើងមកហ្នឹងណានិយាយអញ្ចឹងចាំបញ្ជាយោបល់នៅក្នុងក្រុមមានអ្នកនិយាយអញ្ចឹងខ្ញុំចូលក្បែរហ្នឹងអញ្ចឹងមានថ្មីគាត់ក៏ទទួលស្គាល់ដែរថាអ្វីដែលបង share about experience ទៅហ្នឹងវាអត់ស្ូវមានតម្លៃខ្លាំងមានថាវាសំខាន់ប៉ុន្តែពេលហ្នឹងវាអត់ស្ូវតមានតម្លៃខ្លាំងព្រោះឯងសិនអ្នកយល់ ADP ហ្នឹងចាំបាច់ share ឲ្យបខំឲ្យតាមដាននយោបាយទៅទៀតអ្នកអត់គ្នាមិនយល់ហើយហ្នឹងទៅប្រាប់ហ្នឹងទៅប្រាប់ប្រជាជនឬក៏ប្រាប់អ្នកផ្សេងចាំនិយាយហ្នឹងក្រោយហ្នឹងនិយាយហ្នឹងអត់ស្ូវចំណាញ់ទៅឲ្យពូប្រដៅយើងវិញល្អជាងអូខេសល់49វិនាទីអញ្ចឹងមួយទៀតតើតោងមិនការបាញ់ចែកពេលវេលាយល់ល្អចែកឲ្យហើយទៅកុំឲ្យអ្នកមុនគាត់ចេះនិយាយស្រាប់ទៅវាអត់ទៅមានប្រយោជន៍ដែរហើយមួយទៀតអ្នកទាំងអស់គ្នាយល់ល្អធ្វើកម្មវិធីសារក្រោយដើរចូលមកជួយសង្កេតមើលកន្លែងណាដែលអាចកែបានកែព្រោះថាអាកម្មវិធីដែលយើងអាចជួយគ្នា improve performance ហ្នឹងណាតោះអ្នកទាំងអស់គ្នាចូលរួមអាហ្នឹងគេចូលរួមមិនបាច់ចាំចូលនយោបាយយើងធ្វើអាហ្នឹងទៅសិនទៅមានអ្នកធ្វើអាហ្នឹងខ្លះអ្នកនិយាយនយោបាយខ្លះទៅព្រោះថាតោះពួកយើងដើរមកយើងចេះឃើញយើងឃើញអោយយោបល់មកគេធ្វើតាមធ្វើមិនធ្វើមិនតាមខ្ញុំក៏ដឹងដែរប៉ុន្តែគាត់ថាខ្ញុំធ្លាប់ទៅធ្វើមហាសន្និបាតគណៈបព្វជិជនដែរពួកខ្ញុំមកពីកិច្ចមានអ្នកមកពីកិច្ចដែរខ្ញុំទទួលភ្ញៀវមកពីកិច្ចអញ្ចឹងខ្ញុំឃើញការរៀបចំរបស់គេគឺគេប្រើលុយច្រើនប៉ុន្តែពួកយើងប្រើលុយតិចយើងទទួលបានប៉ុណ្ណឹងគឺបញ្ជាពីរួមខ្ញុំពេញចិត្តហើយខ្ញុំ impress ប៉ុន្តែបើថាយើងអាចធ្វើល្អជាងនេះបើមិនជាយើងអត់គ្នាកុំនិយាយរឿងយោបាយយ៉ាងពេកយើងជួយមើលមានម្នាក់ពីរនាក់មកគួយមើលថាអូខេនៅក្នុងការរៀបចំរបស់យើងវាខ្វះខាតចេះអូខេសូមអស់យោបប៉ុណ្ណឹងបង5នាទីលោកជាដំបងខ្ញុំបាទសុំសិណាតមកពីខេត្តសង់ខ្លាជានិស្សិតមកពីសាកលវិទ្យាល័យ Prinop Songkhla University ខ្ញុំមកទីនេះគឺកំពុងស្រាវជ្រាវនិខេវត្តរបស់ខ្ញុំនៅ Science Park Thailand បទុមធានីជាដំបងខ្ញុំបាទសូមអង្គការថ្វាយបង្គំព្រះធរណតិរៈគ្រប់ព្រះអង្គរួមជាមួយនឹងពូកម្មិសនារួមជាមួយនឹងបងប្អូនមហាគ្រួសារខ្មែរគឺ LP ទាំងអស់គ្នាបាទជាដំបូងនេះខ្ញុំក៏បានស្ដាប់រួចមកហើយអំពីគោលនយោបាយរបស់ LP ទាំងឡាយអស់ច្រើនឆ្នាំមកដែរអញ្ចឹងក្រោយពីការស្ដាប់មកអញ្ចឹងអ្វីដែលខ្ញុំឡើងមកនិយាយថ្ងៃនេះគឺចង់បង្ហាញហើយនឹងប្រាប់ពីការលំបាកដែលខ្ញុំចាញ់ទៅពង្រីកគំនិតជាមួយនឹងសាសជាមួយគ្នាតែដោយដូចតែបងមាញ់កន្លែងយ៉ាងណាគឺបញ្ហាគឺបែបហ្នឹងប៉ុន្តែទាំងអស់ហ្នឹងវាមិនជាបញ្ហាទេគឺពួក LP គឺមានលក្ខណៈមួយគឺរក្សាសច្ចធម៌គុណធម៌ហើយនិងសីលធម៌គឺការធ្វើអ្វីៗគឺផ្ដោតទៅលើការជួយជាតិគឺស្រឡាញ់ជាតិដល់ពិតប្រាកដអញ្ចឹងកន្លែងណាខ្ញុំក៏មិនសង្កត់ន័យបន្ថែមទៀតដែរប៉ុន្តែអ្វីខ្ញុំនិយាយចង់និយាយនៅពេលនេះគឺនិយាយពីរឿងតកតងជាមួយនឹងកសិកម្មរបស់ប្រទេសយើងពួកយើងបានមើលឃើញទាំងអស់គ្នាប្រជាជនខ្មែរភាគច្រើនហ្នឹងជាអ្នកធ្វើកសិកម្មប៉ុន្តែហេតុអីបានជាផលិតផលកសិកម្មរបស់យើងហ្នឹងវាមិនទៅមុខហើយវាចេះតែរួញទៅកសិករធ្វើចេះតែខាតហើយជាពាក់បំណុលអញ្ចឹងកន្លែងទាំងហ្នឹងគឺដោយពាក្យពូក៏និយាយថាដែរដោយកូនខ្មែរកើតមកហ្នឹងរស់នៅគឺរប៉ាត់រប៉ាយតាមតាវាអត់មានណាគេមើលថែមិនដូចជាតិសាសគេមិនដូចកសិករគេអញ្ចឹងកន្លែងតែនេះខ្ញុំគឺឲ្យចង់ឃើញថាដោយផ្អែកទៅលើ LP ក៏មានចំនួនច្រើនមកហើយទៅពេលនេះបើសិនជា LP ចាប់ដៃគ្នាចងក្រងជាលក្ខណៈប្រព័ន្ធរបៀបធ្វើកសិកម្មខ្ញុំគិតថាពេលហ្នឹងវាប្រកាសជាប្រសើរឡើងវាប្រសើរទាំងអស់ប្រសើរទាំងការគ្រប់គ្រងជំងឺរាតត្បាតទៅលើសត្វប្រសើរទាំងការគ្រប់គ្រងជំងឺទៅលើដំណាំកសិកម្មគ្រប់ប្រភេទហើយជាក់ស្ដែងទៀតមិត្តភក្តិដែលរួមជំនាញជំនាន់ជាមួយគ្នារបស់ខ្ញុំក៏គេសិតតែជាពួកហ្នឹង
ប៉ុន្តែពួកនឹងគេមិនជាអ្នកយល់អលិភីទេគេក៏ចង់បានលុយមិនថាស្អីគេចង់បានលុយប្រហែលជារឿងនឹងវាងាយអញ្ចឹងអ្វីដែលខ្ញុំចង់និយាយហើយជាសារនៅថ្ងៃនេះគឺថាដល់បងប្អូនដែលធ្វើកសិកម្មធ្វើតែទាំងអស់គ្នានឹងគឺចង់ជាបាច់គ្នាព្រោះថាដោយសារតែឡើយនេះខ្ញុំឡាយចាប់រវល់នឹងកិច្ចការងារខ្ញុំបន្តិចបើពេលដែលខ្ញុំទំនេរខ្ញុំនឹងចូលរួមសស្រាក់ជាមួយនឹងបងប្អូនទាំងអស់គ្នាគឺដើម្បីបង្កើតឲ្យបងប្អូនមានរបស់ហូបចុកដែលមានសុវត្ថិភាពដែលប្រទេសយើងសប្ងាយនឹងគឺបញ្ហាដែលគួរឲ្យខ្លាចបំផុតគឺអាហារដែលមានពុះពេញទៅដោយផ្ទុកសារធាតុគីមីដែលមកប៉ះពាល់សុខភាពរបស់យើងយើងចំណាយលុយទៅទិញគេហើយស៊ីចូលហើយមានជំងឺទៀតនេះគឺជារឿងដែលខាត 100% มันឃើញមានកលាចំណាញ់អត់ទេហើយណាមួយទៀតរបស់ដែលយកទៅលក់ប្រទេសយើងវាច្រើនសតជារបស់ហូដលេចារបស់ហូដលេគឺជារឿងដែលប៉ះពាល់ធ្ងន់ធ្ងរបំផុតទៅដល់សុខភាពមហារាជហើយនឹងជំងឺកាពះពោះវៀនអញ្ចឹងជំងឺឡាយសារផាន់ទៅលើប្រជាជនរបស់យើងនឹងគឺវាធ្វើឲ្យរដ្ឋាភិបាលក៏កំពុងឈឺក្បាលដែរហើយអ្នកដែលដោះស្រាយឡើងទៅដោះស្រាយបញ្ហាក្រោយក៏ឈឺក្បាលដែរគឺច្បាស់ដល់អ្នកគ្នាប៉ុន្តែអ្វីដែលជាសញ្ញាល្អបំផុតសម្រាប់ប្រទេសយើងនឹងគឺមានពួកអលីភីដែលរក្សាសច្ចធម៌សិលធម៌គុណធម៌ជាខ្មែរស្រឡាញ់ខ្មែរហើយនឹងជួយខិតខំលះបង់គ្រប់បែបយ៉ាងនឹងដើម្បីឲ្យកូនខ្មែរចំនួនក្រោយនឹងមានបរិស្ថានល្អទាំងនយោបាយទាំងបរិស្ថានប្រទេសជាតិវាប្រៀបដូចជាប្រាសាទអង្គរដែលល្អកសាងទប់កសាងហើយសាងជាថ្មីអញ្ចឹងបាទសូមអរគុណបាទសូមជម្រាបលាសូមអរគុណបាទសូមគោរពព្រះអង្គហើយសូមគោរពលោកពូបាទហើយវត្តមានបងប្អូនយើងមានវត្តមាននៅកន្លែងនេះបាទធំតាខ្ញុំមើលឃើញតាខ្ញុំមើលឃើញទៅពីបុកមកនេះផ្លាក់មើលឃើញតាទុំជ័យដែរបាទធំបាទអ្នកដែលធ្វើហើយនិងអ្នកថាខុសគ្នាបាទខុសគ្នាឆ្ងាយបាទឯថ្ងៃនេះខ្ញុំមានដំណាក់អារម្មណ៍បាទដំណាក់អារម្មណ៍មួយគឺតារាអង្គគង់អេដាអ៊ីឈឺអានឹងដួងអាដួងតារាផាឌីនបាទខ្ញុំផ្ដាំផ្ញើទៅផងដួងតារាផាឌីនបាទដួងតារានេះពេលដូចខ្ញុំប្រែបងប្អូនបើប្រែវិញបាទកណាត់ដួងនឹងអាចឆ្កែបាទផាហ្នឹងកណាត់ឌីននឹងដីកណាត់គ្របអាចឆ្កែបាទអានេះខ្ញុំអត់មានកុំឲ្យប៉ះពាល់ដល់បងប្អូនបាទខ្ញុំតារាទៀតគេមានអ្នកខ្លះគេល្អដែរបាទតែបង្គុលបាទស្ដាប់ឲ្យបានណាបង្គុលដោយបង្គុលដួងតារាផាឌីនបាទអានេះគាត់នឹងអន្តរាយដល់ខេមរៈទៀតណាយកមុខខេមរៈមកដាក់អន្តរាយដល់ខេមរៈទៀតណានេះសំដំញ៉ាទៅបាទមុខមើលផ្លែទៅខេមរៈអញ្ចឹងនេះអន្តរាយដល់ខេមរៈបាទហើយសំដំញ៉ាទៅខ្ញុំមករឿងតារានឹងទៅចាំឈ្មោះវាមិនទៅទូចិត្តទុកដាក់ខាន់សុខឃីមបាទខាន់សុខឃីមបាទគាត់ទុកសម្លេងគាត់ច្រៀងទៅហ្នឹងហើយទុកសម្លេងគាត់ច្រៀងឲ្យពិរោះសម្រាប់ឲ្យប្រជាជនទ្រាំទ្របាទឲ្យពួកខ្ញុំចាំស្ដាប់សម្លេងគាត់ផងបាទចូលចិត្តស្ដាប់សម្លេងគាត់ផងហ្នឹងហើយអានេះគឺផ្ដាំផ្ញើទៅបងប្អូនយើងអាដែលតារាបន្តិចទួចភ័យឡើងរហូតនៅទៅភ័យនេះបាទនេះអានេះគឺខ្ញុំផ្ដាំផ្ញើដល់លោកដួងហ្នឹងឯងបាទលោកដួងបាទនឹងហើយក៏មានទៀតបាទគឺ
បងប្អូនមកបងប្អូនខ្ញុំមានមិត្តភក្តិខ្ញុំម្នាក់បាទមិត្តភក្តិខ្ញុំម្នាក់គេនិយាយមួយខ្ញុំថាអាម៉ាប់ឯងទៅស្ដាប់ក្បាលហើយគេហើយឯងស្ដាប់នឹងបានអីហើយឯងទៅចូលលុយនឹងបានអីអើឯងចូលក្បាលឯងអីអញមានចូលទៅបានអាចអីអញអស់ទៅលុយតាព្រោះចូលចូលដើម្បីប្រទេសជាតិយើងបេណាបងប្អូនអានេះណាហើយខ្ញុំចូលបងប្អូនដូចគ្នាបងប្អូនទាំងអស់គ្នាដូចនៅក្នុងក្រុមគ្រប់ក្រុមនៅក្នុងប្រទេសថៃនេះសួរតែគេបខំទេអត់បខំទេចង់ចូលខ្លួនឯងចង់ចូលបងប្អូនពេលដែលយើងយល់ហើយចង់ចូលហើយខ្ញុំសិលមិញខ្ញុំមិនខ្ញុំឃើញពូគាត់មកទៅគេអោបពូគ្រប់គ្នាតែខ្ញុំឈរពីចង្ងាយបើខ្ញុំស្រក់ទឹកភ្នែកមកស្រក់ទឹកភ្នែកហូរមកបាទបាទរយៈពេលមួយឆ្នាំមិនទាន់បានឃើញមកពូតែមិនឃើញទេបងប្អូនបាទកន្លែងណាបងប្អូនតែរឿងការចូលលោចូលកាក់ដោយបងប្អូនគាត់និយាយមកមិនអញ្ចឹងអត់បខំទេតែបងប្អូនជួយរួចចូលរួមគ្នាមិនខ្ញុំតែឯងទៅរួចទេដល់តែបងប្អូនយើងចាប់ដៃគ្នាបានទៅរួចបាទតែឯងទៅរួចហើយឲ្យប្រហែលទៅវាមិនទៅរួចដែរដល់តែបងប្អូនយើងហ្នឹងមករួមរួមគ្នាបាទបានអាចទៅរួចបងប្អូនហើយបងប្អូនខ្លះចាំទៅអីចូលលុយទៅអីចាំចូលអត់ទៅប្រទេសនេះឯងប្រទេសយើងប្រទេសខ្ញុំហីទាំងអស់គ្នាដែរវាជាបណ្ដាការបញ្យលបងប្អូនការបញ្យលនោះទោះបីតែខ្ញុំបាទខ្ញុំគណៈវាភារកិច្ចការងារច្រើនបាទប៉ុន្តែខ្ញុំនៅតែតរហូតបងប្អូនទៅកន្លែងណាក៏ខ្ញុំមិនដែលចោលដែរបងប្អូនបាទហើយអានេះជាចុងក្រោយបាទចុងក្រោយហើយខ្ញុំមានមួយទៀតបាទប្រពន្ធពេលដែលខ្ញុំស្ដាប់ពូខ្ញុំទៅបើពូអេអាយ៉ងយួនទេបាទអាយ៉ងយួនទេខ្ញុំវិច្ឆ័យអើវិច្ឆ័យទៅណាចឹងនៅតែអីមិនទៅគ្នាផងហ្នឹងខ្ញុំអាយ៉ងយួនឯងមិនមែនអាយ៉ងប៉ុណ្ណឹងបាទខ្ញុំទៅផ្ទះខ្ញុំថ្ងៃហ្នឹងខ្ញុំទៅផ្ទះបងប្អូនខ្ញុំទៅផ្ទះទៅផ្ទះហើយខ្ញុំបាយអសពូឲ្យដាក់ក្នុងទូរស័ព្ទឲ្យនឹងទុកមើលស្ដាប់អាយ៉ងមិនយួនបាទខ្ញុំទៅផ្ទះបងប្អូនខ្ញុំទៅផ្ទះខ្ញុំទៅផ្ទះបងប្អូនលប់មកវិញអត់ទេទេរកក៏មិនទេរកដែរបាទដល់មកវិញខ្ញុំមកដល់ដល់វិញមកខ្ញុំមកវិញខ្ញុំទៅនឹងគឺយើងត្រូវមកវិញបាទទៅគាត់ចាក់ស្ដាប់គាត់ស្ដាប់ពូនឹងឯងដល់ពេលគាត់ស្ដាប់ពូដាក់គាត់ស្ដាប់អារឿងស្នេហាដល់ពេលគាត់ដល់ពេលស្ដាប់យកដល់ពេលខ្ញុំទៅគាត់ចាក់តែអាហ្នឹងនៅមួយជាបានអាបាទក៏អស់ស្ដាប់អរំប្រែហើយបាទសូមអរគុណតោះបាទជាដំបូងសូមគោរពបងប្អូនព្រះតារានិងតារាគ្រប់ព្រះអង្គខ្ញុំសូមគោរពលោកពូចង់និយាយរឿងដែលមិនកើតមិនតាន់យល់ LP គឺដើរលេងច្រើនជុកឆ្នាំក៏ធ្លាប់វាយគ្នាក៏ធ្លាប់តែបានយល់ LP ក៏យល់តាមពូពូគាត់ឲ្យទៅនៅជាមួយខ្ញុំចេះឆ្ងល់ពូខ្ញុំឆ្លោះគ្នាមួយថ្ងៃមួយថ្ងៃឆ្លោះគ្នារាល់តែលេងគ្នាដល់ខ្ញុំរៀនស្ដាប់ដាក់មុនដំបងអ៊ំនិយាយថារឿងអ្នកក្រខ្លាចតអ្នកមានខ្ញុំស្ដាប់មុនដំបងខ្លាចមុនដំបងខ្ញុំអ្នកក្រខ្ញុំខ្លាចគេអ្នកមានដល់អ៊ំថាអ្នកមានអ្នកក្រអាចស្អុយដល់គ្នាសោះតឥឡូវខ្ញុំចង់បយលម៉ែអូខ្ញុំមកយល់ដែរប៉ុន្តែគាត់មិនយល់គាត់ថាខុសគេអីតឯងមកស្រុកគេមានផងតពេលថាខុសគេដល់ខ្ញុំមួយក្រាន់បាយទៅកុំឲ្យតតទាំងអស់ងាប់ទាំងអស់តែឡូនអ្នកភូមិខ្ញុំលេងតែលបែងតែប៉ោងតែប៊ីតែខ្ញុំបរោះរូបឯមុនគេខឹងខ្ញុំមកអ
គេខមមិនមកចេះខ្ញុំមកឲ្យបោះឲ្យបោះបោះទាំងម៉ែឲ្យម៉ែខ្ញុំក៏បោះដែរបើគាត់លេងដែរបងខ្ញុំមានចំណារអរវិញសូមអរគុណបាទម្នាក់ទៀតចុងក្រោយខ្ញុំបាទឈ្មោះចំរងបាទសូមជម្រាបសួរបងប្អូននៅទាំងអស់ជម្រាបសួរពូសូមគោរពព្រះសង្ឃគ្រប់ព្រះអង្គខ្ញុំបាទសូមនិយាយពីប្រវត្តិបន្តិចនិយាយខ្លីតែមានខ្លឹមសារខ្ញុំជាអតីតសកម្មជនសង្គ្រោះជាតិខ្ញុំទុំយក ADP ក្រោយបោះឆ្នោតរួចហើយនិយាយពីប្រវត្តិខ្ញុំបន្តិចខ្ញុំជាក្មេងម្នាក់ដែលញៀនឆ្នាំជាក្មេងបាទសង្គមបាទគឺថាអ្នកភូមិគេមិនឲ្យកូនគេលេងជាមួយនិយាយទៅនិយាយរួមទៅអស់លេងហ្មងខាងអាបាយមុខគ្រប់យ៉ាងដល់ពេលខ្ញុំយក ADP ចាប់ដើមប្រែជីវិតថ្មីពីក្មេងម្នាក់ដែលបំផ្លាញគ្រួសារចេះជួយគ្រួសារចេះជួយសង្គមដល់ពេលខ្ញុំយក ADP ខ្ញុំចង់ប្រាក់ក្មេងៗនានាឲ្យមកតាមខ្ញុំតែពេលច្រើនម៉ែឪគេអត់យល់ពីខ្ញុំព្រោះគេគិតពីប្រវត្តិយើងមិនល្អកូនគេដើមអញ្ចឹងគេហាមតែឥឡូវអត្រានៅអ្នកជក់គ្រឿងញៀនខ្ញុំមិននិយាយច្រើនទេនិយាយពីក្នុងស្រុកដែលខ្ញុំនៅគឺច្រើនឡើងច្រើនយុវជនគឺឡើងច្រើនមែនតើអត្រាអ្នកជក់គ្រឿងញៀនហើយគេសួរខ្ញុំថាចាចាហើយឈប់បានស្រួមទេខ្ញុំថាបានចង់ឲ្យកូនឈប់ពួកងារមកតែអប់រំណាទេកូនត្រាក់ ADP ស្ដាប់យូរយល់ឈប់ជក់ហើយចេះស្រឡាញ់ខ្លួនចេះកែខ្លួនចេះជួយសង្គមចេះជួយគ្រួសារបាទហើយខ្ញុំមិនមានអីវើច្រើនទេខ្ញុំនិយាយប៉ុណ្ណេះក៏មិនចង់មកអ្វីដែរក៏ចង់និយាយឲ្យលើកទឹកចិត្តឲ្យយុវជនយុឲ្យគេយល់ឲ្យគេជ្រាបឲ្យកសាងជីវិតជាថ្មីហើយសូម៥ទៅចាស់ចាស់ក្នុងភូមិមួយចំនួនដែលតែងតែមើលខ្ញុំក្នុងផ្លូវខុសពេលខ្លះខ្ញុំមានចេតនាល្អបើគេមិនខ្វល់គេអាងអីយកប្រវត្តិយើងមកនិយាយគេមិនគិតថាយើងឲ្យលើពីមុនបាទសូមអរជាអារម្មណ៍បាទ